រើនឆ្នាំមកហើយដែលយើងចាយពេលមើលចិនគ្នារៀនយល់ពីគ្នាទូឈឺទូជាក្បែរគ្នារហូតទូក្តៅត្រជាក់យើងឆ្លងកាត់ហើយចុងក្រោយក៏ដល់ថ្ងៃនេះថ្ងៃពិសេសថ្ងៃដែលបងធ្លាប់បានសន្យាពេលនិញក៏ប្រែមកជាផ្កាស្លាឈ្មោះជាសងសាពេលនេះយើងខ្លាយជាប្រពន្ធប្តីចាស់ទុំត្រេកអរដោយចិនស្មោះសរបាច់ការឲ្យពងសួស្តីបងនិងស្រីចង់សួរថ្លៃរំភើបទេនឹងមើលថែអូនដល់ចាំងសក់ស្កើមានកូនមានចៅបានទេពីលពៅចាស់ជាមួយគ្នាបងនឹងឲ្យអូនមានស្នាមញញឹមក្រុមពេលវេលាក្រុមគ្រាបងគ្មានថ្ងៃធ្វើឲ្យស្រីអូនតឹងភ្នែកអូនជាភ្លើងឆេះឡើងបងនឹងស្ម័គ្រធ្វើជាទឹកទោះឆ្លូគ្នាញឹកយំថ្ងៃល្ងាចព្រឹកក៏មិនបែកគ្នាថ្ងៃដែលបងស្អប់ជាថ្ងៃដែលបងឃើញទឹកភ្នែកអូនយំយ៉ែកដេកសោកាចាំទុកណាប្រពន្ធសំឡាញ់សម្រាប់អូននឹងអនាគតកូនស្មោះមិនប្រែសូនមិនក្បត់តែស្មូនឲ្យអូនរីងរៃបងខំរកប្រាក់អូនខំទុកដាក់សន្សំចេះលងចេះលៃគង់មានថ្ងៃមានរស្មីស្រស់ភ្លឺថ្លាចំរៀងមួយបត់នេះទុំស្ដាប់ពេលពួកយើងចាស់ទៅវាមានន័យជ្រៅចេញពីក្រអៅបេះដូងទាំងទ្វេអរគុណម៉ាក់ប៉ាអរគុណទេវតាដែលឲ្យក្តីស្នេហ៍មួយនេះដល់ត្រើយសុខទៅថ្ងៃមុំទូយ៉ាងណា
ៅសែនថ្វាយសូមសុខសប្បាយសិនគុណអប្រំស្រីស្រីខ្មៅវាយសំពងអើលើកលែងហមរងតោងមានហើយអខ្មៀបថ្មីមានបារមីតែព្រៃអប្រឹកស្ាងប្រពុកងាយស្នុកកាងសុជជាតិនៅស្រីអៀតរ៉ាដូលោកបានរៀបចំពិធីអភិវិភាកូនប្រុសនាងសិនសុភេងកូនស្រីនាងសឿនសុនតែនៅក្នុងឱកាសនេះកិច្ចខាងដើមនៃកម្មវិធីខាងមហារាជទីប្រាទីប្រាទាំងឡាយគ្រប់អង្គដែលលោកអ្នកមានអានុភាពទៅថែរក្សាពុទ្ធធម៌តោប្រជែកដីប្រសិទ្ធរដ្ឋក្នុងមហាគោលវិបត្តិជាប្រធានទីប្រាទាំងឡាយគ្រប់អង្គដែលលោកអ្នកមានអានុភាពទាំងឡាយនោះសូមស្ដេចទៀនមកទទួលសុខាមហាប្រសើរឲ្យការកើតចម្រើនមានដល់កូនប្រុសស្រីរៀបចំគោលការណ៍ក្នុងកាត់ថ្ងៃថ្ងៃស្អែកសូមឲ្យបានសុខបានជួនកាន់តែត្រូវជាមានដាលត្រូវជាបីតាជាដូនជាតាមកគង់នៅក្នុងបាក់បៃចៃឋានទៅហើយសូមមានកថាទៅថ្ងៃនេះអញ្ជើញមកដល់សិក្ខាទីនេះតាមពេកទទួលនៅគុណប្រាថ្នាត្រៃដូចតទៅគុណកំឡោះលើកដៃប្រណមណាស់ថ្វាយគុំ3ដងទៀតហូកាសម្ពន្ធអង្គរតនង្គរោមិធម្មង្គរតនង្គរោមិសង្ឃង្គរតនង្គរោមិនមោតានសភគវតោអរហតោសម្មាសម្ពន្ធសនមោបតោអរហតោសម្មាសម្ពន្ធសនមោតោសភគវតោសម្មាសម្ពន្ធសាតាំងអរហានតិគុណសង្ឃយត់តាំងពុទ្ធំមេតាញ្ញពុទ្ធំអ៊ីមេសង្ការេអភិបោយយិមេតាំងស្វខាតាតិកោយិយិមេតាំងសុបដិបាណាតិកោនសង្ឃយន្តាំងសង្ឃាំងសិរសាចសង្ឃាំងអ៊ីមេសង្ការេអភិបោយយិមេវន្តាមិចេតយំសម្ពាំងសម្បឋានេសុបតតិតាំងសា
តមមហាពុទ្ធង ពន្ធរូបបង សកលាង សន្ទាវន្ទាមិពុទ្ធាង សម្បមេវតោ សង្ឃមដ្ឋមេ ភរេ ភន្ទេ វន្ទាមិ សង្ឃាង សម្វតោសង្ឃមដ្ឋមេភន្តេលលំត្រៃលោកាសូមបុណ្យកងកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធាចេះចិញ្ចាឆ្ងាយក្តីអនារាយកំបីមានដោយកម្លាំងអនុភាពមានមួដោយគុណនមស្ការត្រៃរតនាໃນສອງນູດັກດອລທານນະພຽນອງອຸກາສະສະເກກາເມຈະຣູເປກິຣິໄສຄາລັດທະເດຈັນດະລະເຄວິມຽນໃນທີ່ເປຣັດເທຈະກິເມຕະຣຸວັນນະກະນີເກວັດທົມມະເຄເຕພຸມຽຈະຍັນໂຕເທວຽຈະລະທະລະວິສະເມຍະກະກອນທໍປະນຽກິອັດທັນຕາສັນຕະເກຍັງມຸນິວະຣະວຈະນັງສາທະວຸເມສະນັນໂຕធម្មសុវណ្ណកាលោយាមបតន្តាជុំចក្រវាលដ៏អស់ទេវតាថេរសាវាលសន្តោយដល់លំហសមុទ្រផុតអាកាសវាសធោបតូបប្រជែកដីប្រស័យរាពោស្ថរតនារាមតាមវត្តពតសមាចំការស្រែក្បែរស្ទឹងបឹងបួជួរទន្លេឆ្នេរចលស័យព្រៃកំពូតមាត់ត្ពាំងរវាំងជុំជំរំកោះអស់ទេវតាទាំងឡាយថេរសាភ្នំសត្តបរិភ័ណ្ឌទាំង7មានភ្នំស្នេរូបភ្នំសទ្យសនៈភ្នំការវកវិណតកអ៊ីសន្តរៈនមន្តរៈយុគន្ធរៈនអស់ទេវតាថេរសាព្រះអមរិនអន្ទ្រាតរាជពមៀតល័យពវិសកម្មបកេតបកាលបច្ចតឡោកបាលទាំង4មានប្របាទថតរតប្របាទវរលហកប្របាទវរូបខៈប្របាទកវេរៈនអស់ទេវតាថិតថេរសម្ដេចព្រះមហាព្រំជាប្រធានព្រមទាំងបញ្ចវលីអកទេវតាគ្រប់ព្រះអង្គជាពិសេសទេវតាថេរសាព្រះជាណាចក្រកម្ពុជាអធិបតីសរិសោធនគរអតក្តីជ័យភូមិទីកលែងផ្ទះសបៃលោកអធិបតីសម័យដើមកាលនេះទាំងមូលក៏សូមតាជាងមកបដិស្ថានទីនេះត្បិតថ្ងៃនេះក្រុមគ្រួសារលោកវ៉ាសិននិងអ្នកស្រីអ៊ីវលៀមលោកសឿងសុជាតិនិងលោកស្រីអៀនរ៉ាដូលោកបានរៀបចំពិធីអភិវិភាកូនប្រុសនាមសិនសុខហេងកូនស្រីនាមសឿងសូលីដែតក្នុងកាសណីលោកបានរៀបចំពលីកម្មបូជាថ្វាយទីផ្ដាមានស្លាធរបាយសីសារពើផ្លែឈើនំចំណីស្រូវអង្ករល្ងស្ដែកកបាសសម្លីចំណីអាហារកញ្ញាបូជាទាំងឡាយទូប្រមគុំយើងខ្ញុំចាត់ចែងបូជាថ្វាយកណបតិផ្ដាទាំងឡាយលោកយាងអញ្ជើញមកហើយសូមជួយប្រោះព្រំពោជ័យស្រីអង្ការការចម្រើនមានដល់កូនប្រុសស្រីរៀបចំគលការក្នុងឱកាសថ្ងៃថ្ងៃស្អែករួមជាមួយមេដាបិតាសម័យស្រីបង្ការទាំងអស់សូមឲ្យបានសុខបានចម្រើនកើនសម្បត្តិអាយុយឺនយូរវែងឆ្ងាយតរៀងទៅកំបីអខានឡោយងបាទលោកគ្រូភ្លេងថ្វាយបတ်ស្ដេចយាងI'm not sorry.
ំវណ្ណទាទើបអញ្ជើញប្រវត្តិកោចលាំងអ្នកមានរិទ្ធីខ្លាខ្លាំងពលឹកពលឺទូតាំងអំណាចបុណ្យឆាប់ឆុតទើបអញ្ជើញប្របាទអង្គតរតរិទ្ធីខ្លាំងក្តាត់ពលឹកពលឺពេកពន់ទើបអញ្ជើញនាងវងភេណនរុងរឿងនៅបុណ្យប្រកបនៅលក្ខិណាសោតសោភាត្បិតថ្ងៃនេះលោកសម័យស្័យបង្ការទាំងសងខាងលោកបានរឹកពៀពលារៀបចំអភិវិពីកូនប្រុសនាមសិនសុកហេងកូនស្រីនាមសឿងសូលីដែតក្នុងកាហិណីលោកបានរៀបចំស្កប់ស្កល់ប្របីលៀបគួនពីដៅព្រេងមសៅសោយស្រេចស្ដាច់ចរចេញទៅសូមពរសម័យដើមការលោកប្រាថ្នាកំបីអខានឡោយងបាទលោកគ្រូភ្លេងថ្វាយបត់នគររាជលោកប៉ាទាំងសងខាងលោកឡើងបាញ់ទឹកអប់ថ្វាយទៀតណាស្មោះស្មានអញខ្ញុំបណិធានលើកមគុំបណមវាន់ទាទើបអញ្ជើញពភុមរាជាអ្នកតែងធានារសាបឋោនីឋានបបណ្ណកើអញ្ជើញមកថ្កានដល់ឋានយើងខ្ញុំឆាប់ឆាប់ត្បិតយើងខ្ញុំបានរៀបចំប្រដាប់រុងរឿងសាច់ស្រាប់អាហារតកាលពិសីត្បិតថ្ងៃនេះលោកសម័យស្័យបង្ការលោករៀបចំអភិវិពីកូនប្រុសនាមសិនសុខហេងកូនស្រីនាមសឿងសុខជាណាយើងខ្ញុំរៀបចំកាយាអ្នកខ្សែផ្សោយក្រែងលោយើងខ្ញុំធ្វើការបានស្បោយទោសចង្រៃស្មោះស្មានឆ្លាស់អំពីប្រានឥតមានអំពលជាទុកចាប់ផ្ដើមពីថ្ងៃនេះពេលនេះតរាបតរៀងទៅមុខសង្ឃតបានសុកដូចចិត្តលោកប្រាថ្នាកំបីអខានឡោយងបាទលោកគ្រូភ្លេងលោកថ្វាយបត់សំពងសាខ្ញុំសូមអញ្ជើញអស់ទាំងបារមីសច្ចង្ខន្តីសព្វប្រៃខេតខណ្ឌគិរីបបតាថ្លាថ្លៃសោភ័ណ្ឌ4កោតសោតកាន់ស្ដេចកំបាំងធរាជវងសាថ្លាថ្លៃសោភ័ណ្ឌស្ដេចកំបាំងសោយសុកសែងសានសូមអញ្ជើញអស់បារមីពីម្ចាស់ទិពញ្ញានសូមទៀនប្រោះប្រានសខុមបារមីបាទស្ងួនក្រងរងរាជពិភពសាយសពសខុមបរមសុខាផងអញ្ជើញបាទចា៎ពតមតរោចពពាយ៉ាងអគ្គនយេជរេវតោតកនេកសបោពុទ្ធោទើបអញ្ជើញស្ដេចក្រុងបលីចៅបឋនីហើយអ្នកមកយកកយាបូជាមានទៀនធុកជ្វាលៀនបូជាថ្វាយក្នុងឱកាសថ្ងៃនេះឯងជ្វាលៀសម្ពតអាវព្រេងមិនសៅស្រូវអង្គលងស្ដាយកបាស់សម្លេងចំណីអាហារកយាបូជាទាំងឡាយលោកកធិបតីសម័យដើមកាលោករៀបចំបូជាថ្វាយក្នុងឱកាសថ្ងៃនេះឯងអូបាទលោកគ្រូភ្លេងលោកថ្វាយបត់ច្រងប្រគំបច្ចុះកយ៉ាសូមអញ្ជើញអ
មរតនាងឱសថាងឧត្តមាងវរាងព្រះឡាឧបសមនាងធម្មដេជេនសោធនានាសន្តបត្តវាសពេភយាវោបសមេនតេសកតវាសង្គរតនាងឱសថាងឧត្តមាងវរាងអាណៃយ៉ាងបាណៃយ៉ាងសង្គដេជេនសោធនានាសន្តបត្តវាសពេរោគាវោបសពុទ្ធាងប្រោះព្រំធម្មាងប្រោះព្រំសង្ឃាងប្រោះព្រំ7ជាន់ជុំគុំធាតលើករាសីធាតទឹកធាតភ្លើងខ្យល់ធាតដីលើកថ្ងៃលើកខែលើកឆ្នាំទាំងទុកសោករោគភ័យឧបទ្រពចង្រៃវិនាសសន្តិអសំដីរៀបចំអភិវិពាកូនប្រុសស្រីក្នុងឱកាសនេះពិតជាបានសុខបានចម្រើនកើនសម្បត្តិមានសិរីសួស្តីដល់កូនប្រុសស្រីលោកមេបាយ៉ាងម៉ែនអងបើមិនដូចមាត់ប្រកាសថាបានឯជាបន្តមិយាតាយេបានឯកេប្រមាទេនកាយវិយចាមនេវាបញ្ញាំងមេអនុមោទនកនហន្តផលមតមាំងវេរណោជេប្រមញ្ញចន្ទសពតោសង្ឃមន្តោមេរិអោតបសម្បានាសកធម្មសមាហិតាសន្តោសពរិសាលោកេទេវធម្មាទេវយចរេដាក់ចុះចោលអន្ធ្វាញគុំ3ដងឥឡូវអស់លោកស្ដេចក្រុងបលីនិងហ៊ីងផធនីតាប្រសកលោកបានខ្សែផ្សោយកាយាហាចំណៃនឹងឆ្អែតស្កប់ស្រលហើយនៅឡាយបរិវាំងរឹងជើងស្នែងដែលលោកតាមស្ដេចក្រុងបលីមកលោកមិនហ៊ានចូលមកខាងក្នុងលោកចាំនៅខាងក្រៅសូមចាំនៅខាងក្រៅគេនឹងនាំសំណល់ទៅឲ្យខ្សែផ្សោយខាងក្រៅទៅណាបរិវាំងរឹងជើងស្នែងនេះលោកតាមស្ដេចក្រុងបលីមកលោកមិនហ៊ានចូលមកខាងក្នុងសូមនៅចាំនៅខាងក្រៅសូមចាំសូមជើញមកបថយពេបងចាប់មើលបងស្រីមើលមើលបងស្រីសុំមើលកូនមុំងើមកឡើងមើលកាមេរ៉ាបងមើលកាមេរ៉ាមួយមើលកាមេរ៉ាមួយនេះបាទញ៉ាំមកញ៉ាំI'm not afraid to die.
3បាទសូមអនុញ្ញាតឯកឧត្តមលោកជំទាវលោកសំរួលសម្មាសម្ពុទ្ធัสสะนะโมกวัตโตอะระหัตโตสัมมาสัมปุทธัสสะนะโมตัสสะภะคะวะโตอะระหัตโตสัมตัสสะตังอะระหันติโกนะสังยันตังปุทธังสิรสานะเมียចាប់ពត់ធាងអ៊ីមេហើយសាងការេហើយអភិពយយាមេតាំងស្វខាតានតិកនសាងយន្តាំងធម្មង ចាធម្មង អ៊ីមេហើយសាងការេហើយអភិពយយាមេតាំងសុបតិបណ្ណានតិខនសាងសាងខាងសិរសានៈមេមេតាញ្ញសាងខាងអ៊ីមេហើយសាងហើយអភិពយយាមេខ្ញុំសូមនមស្ការលើកហាត់ថាអនសេរសីបងគំគុណទាំង៣ត្រៃលោកាសូមបន់កងកូនសល់ឲ្យបានដល់យើងខ្ញុំណាពេញពោសមាធិរាធម្មទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអនរាយដោយកម្លាំងអនុភាពបញ្ញាលៀមជាប្រធានកងបុណ្យរាសីមានសម្បានខ្សានកុំមានមួដោយគុណត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់ដល់ឋាននៅពីណងថ្វាយគុំប្រសង3ដងទៀតគុំកលាស់គុំកុំមអាចចាំសមាធិសិលទេណាឧកាសមយ៉ាងផន្តេវិសុងវិសុងរខណថាយៈទេសរណេនសាហបញ្ចសីលានិយចាមៈទុតិយំភិមៈយ៉ាងផន្តេវិសុងវិសុងរខណថាយៈទេសរណេនសាហបញ្ចសីលានិយចាមៈតតិយំភិមៈយ៉ាងផន្តេវិសុងវិសុងរខណថាយៈទេសរណេនសហបញ្ចសីលានិយចាមៈនមោតស្សវគ្គវតោអរហតោសម
សាភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈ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 ភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធังสารณังกัจฉามิពុទ្ធังสารณังกัจฉามิธัมมังสารณังกัจฉามิธัมมังสารณังกัจฉามิสังฆังสารณังกัจฉามิสังฆังสารณังกัจฉามิตุเตยัมปิพุทธังสารณังกัจฉามิตุเตยัมปิพุทธังสารณังกัจฉามิตุเตยัมปิธัมมังสารณังกัจฉามิตุเตยัมปิธัมมังสารณังกัจฉามิตุเตยัมปิสังฆังสารณังกัจฉามิตุเตยัมปิสังฆังสารณังกัจฉามิตุเตยัมปิพุทธังสารณังกัจฉามิตุเตยัมปิปุถังสารณังกัจฉามิตุเตยัมปิธัมมังสารณังกัจฉามิตุเตยัมปิธัมมังสารณังกัจฉามิตุเตยัมปิสังฆังสารณังกัจฉามิตุเตยัมปิสังฆังสารณังกัจฉามิสารณกหณังปริปุณณังอามิภันติปานาติปัตตาเวระมะนีสกหาปะเตียงสมาติยามิปานาติปัตตาเวระมะนีสกหาปะเตียงสมาติยามิอัตเนียติเนียเวระมะนีสกหาปะเตียงสมาติยามิอัตเนียติเนียเวระมะนีสกหาปะเตียงสมาติยามิกามะสุมัจฉาจาราเวระมะนีสกหาปะเตียงสมาติยามิกามะสุมัจฉาจาราเวระมะนีสกหาปะเตียงสมาติยามิสุรามิไรยมิสุรามิไรยมัจฉะปัญจสกหาปะเตียนิสัยเลนะสกตังยันเตสัยเลนะโพกสัมปะติยสัยเลนะนะพุตังยันเตตัสมาสัยลังวิสัทธะยะสาธุสาธุสาธุกาสวิปตปะไดปิยหายะสัมปสัมปะติสติยะสัพพะยะวิเนสายะปรัตตังพรูธัมมังกะลังวิปตัปปะไดปิยอายสัพพะสัมปติสติยะสัพพะภะยะวิเนสายะปรัตตังพรูธัมมังกะลังวิปตัปปะไดปิยยะสัพพะสัมปติสติยะสัพพะรูปะวิเนสายะปรัตตังพรูธัมมังกะลังสักกะกะมัยจะรูปังกิริสิกขารตะเดชันตะละกะเว
សន្តិកេយង មុនិវរវចនង សាធវមិ សោណន្តធម្ម សវណ្ណកាល ោ អយំ ភតន្ត ំលោអយំភតន្តាធម្មសវណ្ណកាលោអយំភតន្តានមោតសាវកវតោអរហតោតានសណមោតានសភកវតោអរហតោសម្មាសម្ពន្ធាសណមោតានសភកវតោអរហតោពន្ធាសពុទ្ធាងសរណង្គាយឆាមិធម្មង សរណង្គាយឆាមិសង្ឃង ពពុទ្ធាងសរណង្គាយឆាមិទុតិយំ ពធម្មង សរណង្គាយឆាមិទុតិយំ ពសង្ឃងមេតតេយំបពតធង្សរណង្គាយឆាមេតតេយំបធម្មង្សរណង្គាយឆាមេតតេយំអណង្គាយឆាមិសម្ពុទ្ធអថវិសញ្ចទ្វេអតសញ្ចសសកេមមេសរសាអហង្តេសង្ឃធម្មញ្ចសង្ឃញ្ចអតរេនិណមិអមេហង្នុពិវេណហន្ទ្វាសាពេឧបតវេអនេកាអន្តរាយាបេវេណំសម្ពន្ធបញ្ចបញ្ញាសញ្ចចតវេសតិសហសកតិសសតសេសានិណមិអមិសិរសេមហិញ្ចអតរេនិណមិអមិហង្នមករានុភិវេណានត្វាសពេឧបតវេអនេកានបវេណសន្តវសេសតោសម្ពុទ្ធេនវតរតតេអថចតាលៃសសសកេមិសានិណមិអមិសិរសាអហង្តេសង្ឃធម្មញ្ចសង្ឃញ្ចអតរេនិណមិអមអនុភិវេណហន្ទ្វាសាពេឧបតវេអនេកាអន្តរាយំតវសេសតវនតិអនតោបាទយតថាគតសតសបរមយំយតសបរមថាបរមយោបញ្ចមហាបរិចាកតេសចរិយាបញ្ចមបវេកភិមតង្អភិណាកម្មណាងបតិអនចរិយាងពោធិបាលង្កេមិរវចយាងសេពញ្ញតេញាណា
រដ្ឋមេតិសាពេបិមេបេតកុណេអវៃចេក្វាវេសលិយាតិសុបាការន្តេងបរតេងការន្តោអាយាស្មាអនន្តតរាវិយាការិញចចតេងអបតបេត្វំលេសទេវតេយាសេនេមបដិកនអន្តយាញ្ចវិសលិយំបរេរោគាមនោសតភេកសម្ពំអបមន្តរទ្ធិបេសបរតន្តវណមេយនិថភូតានិសមាកតំនិវអន្តលកតថាគតង្ទេវមន្តោសិរីតិតិមតិតេជោចយសសតិមានតិការសសបន្តរយនិវរណតសមាថាសភគវតោអរហតោសមានតេសមហាបរិសលក្ខេណានុភាវេណអសិសានុចញ្ចនិនុភាវេណអថតរសតមង្គលិមតរិសានុភាវេណកេតមិលិនុភាវេណទេសបារមិតានុភាវេណទេសឧបបារមិតាតបារមិតានុភាវេណលសមាធិបញ្ញានុភាវេណបេតិអនុភាវេណធម្មេនុភាវេណសង្ឃេមណអតិអនុភាវេណបលិអនុភាវេណញ្ញយធម្មេនុភាវេណចតរសិទ្ធសាសតមកន្តិយមកតរធម្មេនុភាវេណអាថង្គិកមេគិនុភាវេណអាតសម្មាបច្ឆានុភាវេណចលបញ្ញាមចញ្ញានានុភាវេណទេសបលញ្ញានានុភាវេណសាពញ្ញតេញ្ញានានុភាវេណមេតាបបរតនុភាវេណរតនតិយសរណានុភាវេណតិអង្សាបរោកសោកបាតវតោកតមនំវិនាសន្តសាពអន្តរាយាបិវិនាសន្តសាពសង្កបាតិអង្សមិឆន្តតិគិយកាតិអង្សនសមេកកោហន្តសាបតិអាកាសបតនវភូមិកាង្គាមហាសមតិអរកកទេវតាមអនុរខន្តោចយប្រតាំងចយ៉ាងទេវមនោសេនាំងចយោហន្តបរាជិតោមិរសេនាមតសយោចនយខន្តិមេតាអតថាណវតាំងសេទ្វានចាកុមាពវៈពវេសង្សរន្តោ
វិសោតយិបរិយាបាណាតិសោតានាងហេតាយចសុខាយចពតកេចੰងធ្វើបរតន្តវណមតបញ្ចញទេវតាចម្រើនរត្នធេឲ្យបបងនៃម្ដងចម្រើននៃជ័យប្រជេស្រាបានសួស្តីតានត្រៃខ្សែងសានចិនហើយអំព្រួយអង្គម្ចាស់ប្រជេស្តាលោកអើយបងកើតស្រូវអង្គសណ្ដែកនឹងលងមលូស្លាមៀបណៃលុយឡានមុនមកក្នុងទៀងឲ្យច្រើនក្រៃសឹងល្អល្អក្រៃយាឆាប់ឆាប់មកវៃវៃល្អកានឡងបំរើនឆ្កោងកំប្រួយអង្គចាប្រជេសនាអ
ឆ្នាំទៅគ្រប់គ្រងតាថ្លៃវិនិតុងភ័យជំងឺរកគេឲ្យគ្មានអាណាងណានទេវានវងវិជាយហើយជាយសុជាយមង្គលេអបរាជិតបាលង្កេសីសេបតវិបោកករេអភិសេកេសំបពតធានាងអង្គបតោមោតតេសនកតាំងសមង្គលង្គសុភភតាំងសហតិតាំងសុខណោសមហតោចសយាថាងប្រមអាចារីសុបតេកេណង្គកាយកម្មងវិអាចារកម្មងបតេកេណង្គបតេកេណង្គមនោកម្មងបនិធិទេវតេកេណាបតេកេណានិកាធានលផន្ធតេបតេកេណេអាយុវត្តកោធនវត្តកោសរិវត្តកោយសវត្តកោផលវត្តកោវណ្ណវត្តកោសុខវត្តកោហានសាពតិអតកោរកវិយវេរិយសោកាសតោចបេតវិអនេកាអន្តរាយាពវិនាសានចតេចសាចយសតិតនាងលេផាំងសោតិភិកាំងសុខាំងផលាំងសរិអាយុចវណ្ណោចភោកាំងសតវាសាចអាយុចជីវសទ្ធិភវន្តោទេពុទ្ធេយោខលិតោធូនសោពន្ធោខមន្តោតាំងមមាំងធម្មេយោខលិតោសោធម្មោខមន្តោតាំងមមាំងសង្ឃេយោខលិតោធូនសោសង្ឃោខមន្តោតាំងមមាំងដាក់ខ្នើយចុះទៅថ្វាយគុំប្រសង3ដងThank you.
ជ្រងអ្នកអើយបន្ទាយថ្លៃឲ្យស្វែងរកណាមានភ័ព្វមើងអើយហើយអីខ្ញុំបាទជាអ្នកភ្លេងខ្ញុំរកឃើញហើយអណាប្រគុណថ្លៃឲ្យខ្ញុំបាទអ្នកភ្លេងហើយខ្ញុំរកឃើញហើយលោកមេបាទាំង4ប្រគុណថ្លៃឲ្យអញ្ជើញលោកឡើងលើកំរាលព្រំប្រាក់អើយហើយអីកំរាលទី1គឺកំរាលព្រំប្រាក់អើយអណាប្រគុណថ្លៃហើយកំរាលទី1គឺកំរាលហើយព្រំប្រាក់លោកមេបាងអើយលោកឡើងតាមថ្នាក់កំរាលទី2គឺកំរាលព្រំមាសអើយហើយអីថ្ងៃនេះថ្ងៃជ័យប្រគុណថ្លៃលោកអើយអណាលោកអើយថ្ងៃនេះហើយថ្ងៃជ័យលោកមេបាលោកឡើងលើកំរាលទី3ប្រគុណថ្លៃហើយគេកំរាលព្រំពេជ្រញ៉ែអើយក្នុងឱកាសនេះឃើញថាមេត្តាបិតាទាំង4លោកជាអ្នកមានសរិយយោខ្ពងខ្ពស់ស័កសមម្ដំប្របីលោកបានឡើងកំរាលទាំង3ថ្នាក់កំរាលប្រាក់និងកំរាលមាសកំរាលពេជ្ររួចហើយនៅឡើយសិសតឡុងតែនាងស្អាងខ្លួននៅខាងក្នុងនោះនាងប្រុងព្រៀបប្រានចេញមកដើម្បីបាំងឆ័ត្រជូនមេត្តាបិតាសូមអញ្ជើញលោកគ្រូភ្លេងបាទបាទសូមលោកជំទាវដាក់ដៃកូនកំមុំលោកត្រៀមទៅណាបាទទាំងកូនកំឡោះទាំងកូនកំមុំលោកជំទាវដាក់ដៃកូនកំឡោះសូមអញ្ជើញThank you.
បសុំអនុញ្ញាតអញ្ជើញលោកជំទាវអ្នកដឹកដៃលោកមេត្តាអញ្ជើញឡើងយានឡើយសុំតគូភ្លេងនៅប្រគំបត់មលុបដូងសុំជើងធោបច្រើនតែកងធោបច្រើនអស់មលុបម៉ាយអាដូងអេអើយដូងអើយដែលកូននៃកូនអាធោបច្រើនអើយតែកងធោបច្រើនលោកមេបាលោកមេបាឲ្យមកអើយអង្គុយមេបាឲ្យមកអើយអង្គុយអ៊ីលាព្រំអង្គុយលើព្រំបងអាឆាប់ណៃអីជូនមកដៃអើយជូនមកដៃលោកឲ្យពុកឲ្យពុកអាជាធំឲ្យពុកជាធំបងអាឆាប់ណៃអីជូនមកដៃអើយជូនមកដៃលោកឲ្យពុកឲ្យពុកអាជាធំឲ្យពុកជាធំអ្នកអើយបាទសូមអនុញ្ញាតគ្រប់ជំរាបលោកមេបាចាស់ទុំតូចធំឧត្តមរៀមច្បងទាំងអស់ពិធីនេះឲ្យឈ្មោះថាពិធីជុំពលាជាវខណ្ឌស្លាពិធីនេះទំនៀមទម្លាប់ប្រពៃណីចាស់ទុំដូនតាយើងមកពិធីនេះគឺជាពិធី2ធ្វើដាច់ដោយឡែកពីគ្នាពិធីជុំពលាគឺលោកអាចារ្យលោកដេញរឹកពីពលាកូនប្រុសស្រីហើយលោកយកពលានោះទៅឲ្យលោកមេបាសម្រេចពីព្រោះថាទំនៀមបរាណពីដើមមកពិធីសំពះផ្ទឹមលោកយកមាន4ពេលទី1លោកហៅទៅពលាសត្វទី2ពលាសត្វអសរទី3ពលាពេញវងទី4ពលាជន់ឆាយយ៉ាងទំនៀមបរាណពីដើមមកលោកការពីយប់គម្រប់3ថ្ងៃយ៉ាងពិធីសំពះផ្ទឹមនេះលោកមិនដែរយកពេលថ្ងៃជ្រេទេលោកយកអំពីព្រះអាទិត្យរះព្រៀងឡើងនោះរហូតដល់ពលាជន់ឆាយគឺព្រះអាទិត្យត្រង់នោះអស់ហើយពលាបាទបើយ៉ាងនៅក្នុងឱកាសថ្ងៃស្អែកនេះយើងការមួយព្រឹកបើយ៉ាងយើងមិនអាចយកពលា3ខាងដើមបានទេគឺយើងយកបានតែពលា1គឺពលាជន់ឆាយយើងជន់ឆាយនេះគឺយើងធ្វើយ៉ាងណាឲ្យចប់មុនម៉ោង12ជាការកំណត់យើងសូមឯកឧត្តមលោកជំទាវលោកមេត្តាជ្រាបជ័យអងសួងសួងសកអងលោកមេបាកំណត់យកពលាជន់ឆាយជាពលាសំពះផ្ទឹមកូនប្រុសស្រីលោកពិតជាមានសេរីសួស្តីលៀបសំណាងយសៈកើតមានកូនប្រុសស្រីលោកមេបាយ៉ាងម៉ែនអងមែនបើមែនដូចមាត់ប្រកាសដូចថាបានអីជាបន្តជាបន្តខ្ញុំបាទសូមអនុញ្ញាតគ្រប់ជំរាបអំពីពិធីកាត់ខណ្ឌស្លាពិធីកាត់ខណ្ឌស្លានេះទៀតសោតទំនៀមទម្លាប់ប្រពៃណីចាស់ទុំដូនតាខ្មែរយើងពីដើមមកពិធីកាត់ខណ្ឌស្លានេះលោកធ្វើទៅតាមស័កខាងកូនកមុំបាទបើតកូលខាងកូនកមុំនោះលោកមានវណ្ណៈស័កយ៉ាងណាគឺលោកកាត់ទៅតាមស័កនោះហើយទំនៀមបុរាណខ្មែរយើងពីដើមមកមាន4គេហៅថាភពស័កហ្នឹងគឺរាសសាមញ្ញធម្មតាទី2បុរាណស័ក
អ្នកមានសំល្មមប៉ុន្តែលោកអត់មានជួរមន្ត្រីរាជការធំដុំអីទេទី3ឧត្តមស័កលោករាប់តាំងអំពីឋានៈមេស្រុករហូតដល់ឧត្តមមន្ត្រីបាទណាលោកកាត់ទៅតាមឧត្តមស័កទី4រាជស័កអ្នកដែលមានខត្តយៈតកូលគឺពូជស្ដេចនោះលោកកាត់ទៅតាមរាជស័កអីឡូវក្នុងការនេះខ្ញុំបាទសូមជម្រាបលោកមេបាថាស័កនីមួយនីមួយទំនៀមបរាណពីដើមមកលោកប្រើជាទឹកមាសគឺខុសគ្នាបើភពស័ករាសសាមញ្ញអ្នកស្រែធម្មតានេះលោកកាត់យកតែមាសទឹកពីធម្មតាយ៉ាងអត្រៀនអបកាយជុំកាត់ខាន់ស្លាហើយអស់លោកខ្លះលោកថៃទាំងតែខំធ្វើទេពិធីនឹងនាំតែរវល់ទេបាទហើយពិធីកាត់ខាន់ស្លានេះវាប្លែកអំពីពិធីតៃតែលោកធ្វើពិធីនេះឲ្យសង្ឃសត់សង្ហេះសង្ហោចប៉ុន្តែដោយសារពេលវេលាវាខ្លីលោកគ្រូភ្លេងលោកមិនបានរៀបរាប់ឲ្យវែងពីដើមទំចម្រៀងកាត់ខាន់ស្លានេះលោករៀបរាប់វែងណាស់តាំងពីមេត្តាយល់សពឃើញប្រអិនប្រទៀនត្របជាចិញ្ចៀនពេជ្រភ្ញាក់ឡើងមេត្តាចាំមិនភ្លេចលួចខ្សឹបតិចប្រាប់លោកប៉ាបាទអញ្ចឹងគេរាប់តាំងអំពីកូនចុះចាប់បដិសន្ធិនៅក្នុងអតរនៃមេត្តា9ខែ10ថ្ងៃរហូតដល់កូនប្រសូតចាកអតរមកហើយមេត្តាបិតាថ្នាក់ថ្នមចិញ្ចឹមកូនប្រុសស្រីរហូតដល់កូនមានវ័យវឌ្ឍនាការចម្រើនធំឡើងថ្ងៃនេះមេដាបៃតាផ្សំផ្គុំកូនឲ្យមានគូសកលគឺស្វាមីនិងភរិយាអញ្ចឹងលោកចង់បញ្ជាក់ថាពិធីកាត់ខាន់ស្លានេះ
គឺសំខាន់ឲ្យកូនស្គាល់អំពីតម្លៃគុណរបស់មេត្តាបិតាព្រោះមេត្តាបិតានេះលោកឲ្យឈ្មោះថាពុពទេវីប្រែមកថាជាអ្នករក្សាកូនប្រុសស្រីមុនគេពុពាចាមេត្តាបិតាជាពុពាចាជាគ្រូដែលបង្ហាត់បង្រៀនកូនប្រុសស្រីមុនគេយ៉ាងគ្មានបុគ្គលណាមានគុណលើកូនប្រុសស្រីជាងមេត្តាបិតាយើងទេហើយព្រះសម្មាសម្ពុទ្ធមេត្តាបិតានេះជាព្រះអរហន្តដែលនៅបានរហូតដល់អនាគតយ៉ាងសូមជម្រាបកូនប្រុសស្រីថាពិធីកាត់ខណ្ឌសាលានេះបាទគឺដើម្បីឲ្យកូនស្គាល់គុណមេត្តាបិតាគោរពគុណមេត្តាបិតាហើយមួយទៀតលោកមេបាលោកផ្ដែផ្ដាំកូនប្រុសស្រីលោកថាពីដើមកូនកោយនៅទ្រូងម្ដាយកូនកោយដៃម្ដាយចាប់ថ្ងៃពីថ្ងៃស្អែកទៅកូនកោយដៃស្វាមីកូនកោយទ្រូងស្វាមីកូនទៅឃ្លាតអំពីម្ដាយហើយយ៉ាងកូនស្រីនាងត្រូវចេះគោរពប្រពៃណីទំនៀមទម្លាប់កិត្តិយសវងត្រកូលអម្បូរជាកូនស្រីបាទយ៉ាងបានបរានពីដើមលោកផ្ដាំកូនតតាំងអំពីការថែរក្សាភ្នក់ភ្លើងទាំង3ឯជាដើមប៉ុន្តែកូនស្រីនាងបានសិក្សាហើយដូចជាបណ្ដាំច្បាប់ស្រីតរបស់តាអ្នកប្រាជ្ញបរានពីដើមលោកចងក្រងមកកូនស្រីសិតតែបានសិក្សាហើយបាទយ៉ាងសូមជម្រាបដោយសង្ខេបខ្លីប៉ុណ្ណេះបាទមិននិយាយអីវែងទេគាត់ថាឲ្យសំខាន់ឲ្យយល់អំពីតម្លៃយ៉ាងថាកាត់ខណ្ឌសាលានេះឲ្យកូនស្គាល់គុណចេះគោរពគុណបាទសូមអរគុណហើយសូមបងប្អូនទាំងពីរដាក់ឆ័ត្រចុះចុះបាទI'm not afraid.
ទឹកផែមៃត្រជាក់លោកមេបាណែបានមកពីណាអោណាទឹកផែមៃត្រជាក់លោកមេបាណែបានមកពីណាអោណាទឹកអើយអើយកាន់តែក្រៅលោកធ្វើវែងណាបាទតាមពីដើមគេវល់កោរៀនទៅតាមអាយុនៃកូនកមុំវាអរិយក្នុងប្រសាទហើយឲ្យនាងខ្សោហើយភូមិហ្នឹងគេអបកិច្ចទៅជាភូមិ4គេគូកូឡាទៅគេដាក់ជាភូមិមានភូមិបានភូមិជ័យភូមិសុខហើយគេហៅកូនស្រីកុំលាក់ដល់ហែទៅលើភូមិហ្នឹងហើយគេដាក់មីឈប់
បាទហើយយ៉ាងឲ្យនាងផ្សងតើនាងនឹងមានវាសនាល្អឬមួយយ៉ាងណានាងនោះផ្សងបើនាងនោះបានមាសគេថាអូស្ត្រីនឹងមានសំណាងណាអនាគតរុងរឿងណាល្អណាតែបើនាងនោះបានត្រល់ណាបរាថាអូស្ត្រីនឹងមានហត់ណាលើយ៉ាអាហ្នឹងនោះផ្សងទៅតាមប្រធនអញ្ចឹងអើប៉ុន្តែបើសុំអីដែរបរាណណាមនាងនោះបានស្អីក៏លោកអាចារ្យស្រែកអបកិច្ចថាមាសដែរប៉ុន្តែលោកមានប្រធនលើថាអូនាងនឹងយ៉ាងនេះយ៉ាងនេះយ៉ាងនេះមួយអានេះទំនៀមបរាណពីដើមហើយបានងងអង្គុយនៅលើគុំមានគុំបាទគុំជ័យគុំសុខហើយប៉ុន្តែឡើយក្នុងឱកាសនេះលោកមេបាលោកក៏គាល់មកមហាវិបាកឲ្យរៀបចំចាត់ចែងពិធីរកលក្ខណ៍ដើម្បីយកមកធ្វើថ្មីអង្គុយលះកូនស្រីរបស់លោកប៉ុន្តែមហាវិបាកឲ្យទៅរកសេរី9ប្រការលះជុំកឡង់ស្លឹកជែកមានជែកប្រាក់ដើម្បីយកមកធ្វើថ្មីពេញលក្ខខោស្រីលោកបាទហើយទៅតែគ្រួសារអ្នកហ្នឹងអាចធានារ៉ាប់រងរកបានទេបាទគ្រួសារខ្ញុំបានតែຕົកតែចម្រើននេះគឺថាជួបជុំអ្នកអាចនឹងជួយលោកមេបាបានទេហើយសុខសប្បាយឲ្យអ្នកហ្នឹងចាប់ចែកខាងចោលបាទបាទអីទេចាំវល់មកវិញចាំលោកឲ្យវត្តខាងខៅកន្ធោយ៉ាបាទនឹងតែតែមិនអីទេបាទកុំឲ្យលោកថាអីមហាមកកុំឲ្យមានតនមានវត្តខាងខៅថាចាំបានប៉ុណ្ណឹងបាទខ្ញុំទៅចាំខ្នងបែកទៅណាបាទមកខ្ញុំទៅចាំហ្នឹងបាទបាទចាំមកវិញជួបអ្នកមហាតែម្ដងបាទបាទអរគុណណាស់ណាបាទយើងអរគុណណាស់សូមប្រគល់ភារកិច្ចបាទឥឡូវយេសលោកផល្លាមហាសម្បត្តិលោករៀបមង្គលការកូនប្រុសស្រីលោកបាទហើយលោកប្រកបមកមហាខ្ញុំបានឲ្យទៅរកសរី9ប្រការលក្ខជុំកឡង់ស្លឹកជែកមាសជែកប្រាក់ដើម្បីយកមកធ្វើថ្មីពេញលក្ខកូនស្រីលោកបាទហើយទៅតែគ្រួសារអ្នកហ្នឹងអាចធានារ៉ាប់រងរកបានទេបាទគ្រួសារខ្ញុំបានតែសុកណែចម្រើននេះគឺថាជួបជុំនេះអាចនឹងជួយលោកមេបាបានទៀតបាទសាធុអរគុណណាស់ដែលលោកទទួលរ៉ាប់រងភារកិច្ចនេះបាទតែមិញខ្ញុំចេញមកលោកមេបាលោកផ្ដាំបាទថាលោកមហាទៅរកពឹងពោគ្រួសារអ្នកសុកអ្នកចម្រើនទៅរកលក្ខជុំកឡង់នោះបាយសនំទឹកអំពងអីដោះស្រ័យតាមផ្លូវសហុយសដាយឲ្យអ្នកនោះចាត់ចែងសិនទៅចុះបាទបាទមិនអីទេឲ្យចាំវិលមកវិញចាំលោកឲ្យវាន់ខាន់ខៅកង្កោយ៉ាបាទនឹងតែតែមិនអីទេបាទបាទកុំឲ្យលោកតែមហាមកកុំឲ្យមានតនមានវាន់ខាន់ខៅតែចាំបានមកសិនបាទមិនអីទេខ្ញុំទៅចាំខ្នល់បែកហ្នឹងណាបានមកខ្ញុំទៅចាំហ្នឹងបាទហ្នឹងឯងបាទអញ្ចឹងមកវិញជួបអ្នកមហាទៅត្រង់តែម្ដងបាទហ្នឹងបាទអរគុណណាស់ណាស់បាទអញ្ចឹងអរគុណណាស់សូមប្រគល់ភារកិច្ចនឹងគ្រួសារអ្នកចាត់ចែងចុះបាទបាទអឺអើអាទឹកសុកអ្ហាអូអើថ្ងៃនេះណែយើងថ្ងៃនេះដំណឹងល្អនេះអូទៅមកទៅអេសំឡាញ់ហួយណាគ្រួសារនៅឯណាទៅអូដល់កាក់ក្រោយហ៎អ្នកបាយគោបាយអីហ៎អ្នកមហាមិញនេះលោកដើររោណែណែគ្រួសារអ្នកសុកណែចម្រើនយើងពេលលោកមេបានោះលោកពឹងដល់អ្នកមហាហ្នឹងឲ្យខ្វាយរកគ្រួសារអ្នកសុកណែចម្រើនដើម្បីទៅខ្វាយរកលក្ខកឡង់ជុំយកមកបំពេញអ្នកកូនស្រីគាត់លោកមេបាហើយណាអ្នកចម្រើនទៅឯណាហើយដល់ក្រោយអើអ្នកចម្រើនអើយអើយអ្នកចម្រើនអើយអូនទៅផែហើយមកទៅពីមកអីមកមើលអើយគាត់មនុស្សឯនេះមកអញហៅខ្ញុំឯឡូឡាឡូឡាហ្នឹងមកអីហើយហៅឡូឡាហៅមិនឡូឡាមិនអ្នកលឺព្រោះនេះកូនអ្នកហ៎ចាអើសបល់ឲ្យដូចគ្នាហ្មងវៃយេចឹងអីបងណែអ្នកអាលោកសេដ្ឋីហ៎ហើយថាលោកមេបាទាំង4លោករៀបមង្គលការកូនប្រុសកូនស្រីលោកបានពឹងអ្នកមហាឲ្យទៅស្វែងរកគ្រួសារអ្នកសុកអ្នកចម្រើនស្វែងរកសេរី9ប្រការហើយនឹងឲ្យយើងទៅស្វែងរកលក្ខកឡង់ជុំមានលក្ខនេះមជូរនឹងស្លឹកយកមកបំពេញអ្នកកូនស្រីធ្វើថ្មិញកូនលោកមេបាតែម្ដងអញ្ចឹងហ៎បងដើរអញ្ចឹងហើយណែអ្នកណែសម្លាញ់ហ៎យើងគិតថាហ្នឹងហើយយើងគិតថានៅទិសខាងកើតនេះបាទគ្រួសារ
កូនស្រី9ប្រការនៅនឹងនេះឯងបាទអញ្ចឹងយើងធ្វើដំណើរទៅរកអ្នកស្រី9ប្រការសិនណាបាទបាទហើយភ្លេងអោថ្ងៃនេះជាថ្ងៃជ័យអើយកូនប្រុសកូនស្រី9ប្រការបាត់អីទៅថៃលោកត្រូវការរកស្រី9ប្រការបំពេញយ៉ាស្រីអោភូមិសពភូមិចម្រើនអើយយើងប្រឹងដើរទៅជួបនាងអ្នកអើយហើយនេះហើយណែសំឡាញ់អើយមើលចុះមើលចុះល្អណាស់ផ្លៃអើយណាទៅចូលទៅមើលសំឡាញ់មើលឃើញលឹមលឹមវាសំឡាញ់ចឹងឯងបងតែយើងមើលពីក្រៅលបងទៅវាមិនច្បាស់សោះមែនហ្នឹងបងណាមួយផ្ទះណែណែណែកូនស្រី9ប្រការហ្នឹងគេតឹងតែងណាស់ត្រឹមត្រីបងបងអញ្ចឹងសំឡាញ់ឯងស្រីហៅរកម្ចាស់ផ្ទះតិចមើលណាសំឡាញ់ហៅបងអញស្រីហៅទេអើលបងម្ចាស់ផ្ទះអីស្កាត់ជ្រាបសំងអើលោកបងម្ចាស់ផ្ទះហើយផ្ទះនៅអត់នេះផ្ទះណានៅណាម្ចាស់នៅទេអូលោកបងអើយលោកបងម្ចាស់ផ្ទះលោកបងនៅផ្ទះអត់ហ្នឹងខ្លាចទៅវវអត់មានមនុស្សនៅមានអីការពារហ្នឹងនេះឆ្កែគេកាត់លឿនផ្ទះឆ្កែកាចណាបងអូទៅខូចតាវត្តទីនោះហើយអើលោកបងម្ចាស់ផ្ទះនោះឆ្កែមែននោះនោះកែនោះអើលោកបងម្ចាស់ផ្ទះកែអូកែអីអាឆ្កែនេះងាប់ណាអើយឲ្យមកពុះមុខកុំកុំរំបាប់អើនេះមិនខ្លាចទេឈប់បាឈប់បាអឺលបងមកចាប់ផ្ទះឲ្យនៅអត់លបងអើយអីផ្ទះហ្នឹងមានមេឆ្កែកាចទេនេះមិនអីទេយើងនៅក្រៅលបងអត់លុបអត់លុបឆ្កែខំអឺលបងមកចាប់ផ្ទះកែមកបីកែអីអេមីឆ្កែមីឆ្កែអ្ហ៎នេះអាយក៏បានបាជួយគ្នាឯងហ្នឹងមកចេះបានបងអើយបើកទ្វារឲ្យតិចមកគីអឡូហេនេះឃើញហើយអូទ្វារលន់លឺល្អណាបងស្អាតស្អាតណាស់អូបើលោកចំចំណាបងណាហ្នឹងហើយសេរី9ប្រការហ៎បាទសេរី9ប្រការហូចក្មួយបោះសេរី9ប្រការហ្នឹងល្អណាបាទហេមុខស្អាតហើយមើលកំ plet ស្វាអ្នកលក់លក់ណោតជូ67ថ្ងៃនោះ9កងលក់អស់2ហ៎លក់អស់2នេះក៏ដឹងម្លេះស្អាតណាស់ហូចអ្នកកងថ្ងៃទី8ទី9ខែមករាតែក្មួយទំនេរអត់ក្មួយទំនេរអូទំនេរអញ្ចឹងអ៊ំគេថាមកពឹងក្មួយទៅជាមកជួយមកលការកូនលោកមេបាប្រុសមេបាស្រីហ្នឹងតើក្មួយទំនេរអាចទៅបានទេក្មួយបានទៅបានដល់ក្មួយស្រីទៅក្មួយក្មេងអញ្ចឹងឲ្យក្មួយអាញឹមស្អាតអញ្ចឹងមិនឲ្យក្មួយទៅធ្វើឲ្យធ្ងន់ធ្ងរទេណាប្រកែអាញឹមអញ្ចឹងក្មួយ2ថ្ងៃហ្នឹងមិនបាច់បែកទៅឈរអាញឹមទទួលភ្ញៀវណាចាចាបងអាញឹមរហូតអរគុណណាស់បានមួយឲ្យជំរាបសួរក្មួយអឺក្មួយឈ្មោះអីក្មួយដាក់ចិត្តតែមីក្រូឈ្មោះអីក្មួយឈ្មោះអីនាងកែវបាទនាងកែវចុំនាងកែវកែវឯកែវនាងអឺអឺកែវកែវអញ្ចឹងបានច្បាស់បើចុះបានកែវចុះតកោនៅណាអត់ដឹងផងអត់ដឹងទេហើយនាងកែវហាក្មួយតនេះទេថ្ងៃ8ថ្ងៃ9ខែមករានេះក្មួយតែតើណោះបាទអញ្ចឹងអ៊ំគេថាមកស្ដីនាងទៅជួយជ្រោមជ័យមង្គលការកូនលោកមេបាហ្នឹងតើបានអត់ក្មួយបាន
បាទបានមិនឲ្យក្មួយធ្វើអីទេក្មួយជាស្រីក្មេងខ្ចីផងមិនឲ្យធ្វើអីទេឲ្យហែកទឹក8 10ពាងបានអត់ក្មួយច្រើនណាស់បានអត់ក្មួយអត់ឡូឥឡូវហ្នឹងហ៎អត់ផងអត់ទេហ៎ឈ្មោះអីបើហៅផងឈ្មោះអីមិញគេប្រាក់ឈ្មោះអីនាងមាសនាងមាសងាប់ហើយនាងមាសឲ្យពាក់សាប់ឡាទីនហ្នឹងហើយនាងមាសក្មួយតនេះអត់ថ្ងៃ8ថ្ងៃ9នេះក្មួយតនេះតនេះអត់មានអីធ្វើទេណាអត់ផងអញ្ចឹងក្មួយជាស្រីក្មេងខ្ចីវ័យល្អប៉ណ្ណេះអ៊ំគេថាមកស្រីនេះមិនឲ្យធ្វើការអ្វីធ្ងន់ទេឲ្យក្មួយនឹងទៅជួយអ្នកកាត់លឹកចេកពីអាទិសេះយកមកវិចសោមបានអត់បានអត់ក្មួយអត់ហ៎អូទៅកាត់លឹកចេកយកវិចសោមអត់បានទេហ៎បានបានហ្នឹងបានចង់លើលេងអញ្ចឹងបាន3នាក់ហើយក្មួយគេណាជំរាបសួរចាជំរាបសួរបាទឈ្មោះអីក្មួយឈ្មោះពេជ្រនោះពេជ្រហ៎ចាដឹងហូចនឹងពេជ្រថ្ងៃ18 19ក្មួយតនេះអត់ក្មួយតនេះអ៊ំតនេះណាចារួចចុះណែអ៊ំគេថាមកស្រីនឹងទៅជួយមង្គលការក្នុងលោកមេបានហ្នឹងថ្ងៃ18ល្ងាចថ្ងៃ18ព្រលឹមឡើងថ្ងៃ19យប់ថ្ងៃ19ទៅតែក្មួយអាចទៅបានទេបានទៅបានណោះអញ្ចឹងបើទៅបានអ៊ំមិនឲ្យក្មួយធ្វើឲ្យវៃធ្ងន់ទេណាពេលដែលភ្ញៀវញ៉ាំរួចជួយប្រមូលចានផងបានអត់ក្មួយអត់ទេអត់ទេច្រាតអញ្ចឹងជួយរំរេចកំដរកូនប្រុសកូនស្រីមកបានអត់បានណល្អណាស់អូជំរាបសួរក្មួយចាំឈ្មោះអីក្មួយឈ្មោះអីពិទូសរការចំពិទូសរការណែអ្នកក្មួយឈ្មោះពិទូសរការពិទូសរការណែឯងយកមួយទៅទូដាក់ចានអើគេសរការឯងទូដាក់ចានទៅចុះក្មួយពិទូសរការក្មួយតនេះអត់ថ្ងៃ18ថ្ងៃ19ក្មួយចាតនេះអាយ៉ាតនេះបាន4ដល់5នេះបានណាអ៊ំគាត់ថាមកស្ដីនាងឲ្យទៅជួយជួងចេញមង្គលការកូនលោកមេបានថ្ងៃ18 19ហ្នឹងបានអត់ក្មួយចាបានបើបានមិនអីទេពូជួយក្មួយទៅជួយមង្គលការហ្នឹងគឺថាជួយឲ្យក្មួយហ្នឹងវិចសោមឲ្យអ៊ំ9ផ្ទះបានអត់ធ្ងន់ពេកធ្ងន់ពេកអីគាត់ថាវិចសោមខោសោមហ្នឹងបានទេអត់បានបានគេថាបានទាំងអស់នេះនេះសម្លាញ់ហ៎ហត់ទូមកខាងនេះមកសួរគេពីខាងនេះតើពីខាងនោះមកសួរមកនាងសួរអន្តិតហ្នឹងអើស្អាតណាស់អេស្អែមបើកដោនបើកដោនលើបានឯងកាន់មួយអ្នកឲ្យលឺបើកឲ្យលឺបងឈ្មោះអីដែរបងបើកមីក្រូឲ្យក្បាលមួយទៀតឲ្យលឺមកខ្ញុំឈ្មោះជ័យបងឈ្មោះជ័យអ្ហ៎ឈ្មោះជ័យអាចាំនឹងខ្ញុំជ័យឲ្យឈ្មោះមួយឈ្មោះមីក្រូតប្រហែលគ្នាសមរណាអើមើលបើកអេអឹមមួយទៀតលឺស្អាតអឺលោកខ្លាមហាសម្បត្តិហ្នឹងគាត់ខ្វះអ្នកបើកឲ្យលឺខាងទៀតឲ្យបងចេះពុះអស់ឲ្យបងចេះចេះអីយ៉ាចេះទៀតទេឥឡូវបងងើបឡើងពុះអស់ខ្ញុំមើលសិនអាងើបមកហាងើបងើបទេគាត់ធ្វើពុះនេះងើបពុះអស់នេះទៅនោះទៅកដាមកកដាមទៅហ្នឹងពុះអស់មើលអូពុះអស់អូតហោអូបលោនោះហៅបីហៅបីនេះបើអូបលោចាំសិនអីណាអីណាបថៅហើយណាអស់អស់ណាឥឡូវពុះមើលណាមួយភឹបមួយទៀតមួយទៀតព្រឹបមួយទៀតព្រឹបអត់ទេអន្តិតអស់នៅកន្លែងក្បិនក្មួយឯងនោះអាឥឡូវបានហើយបងអូនណាណែគេថាកាយវិការអាបងអូននឹងល្អណាស់អាឥឡូវបានមួយហើយហើយមកមួយទៀតមកសួរអន្តិតទី2មកជំរាបបងឲ្យលើកបានមកក្រោយលើហ៎តាបងឈ្មោះអីគេឈ្មោះសួរសួរបងបាទថ្ងៃស្អែកនេះលោកផល្លាមហាសម្បត្តិនឹងគឺគាត់ខ្វះអ្នករែកទឹកបងចេះរែកទឹកអត់បានចេះបងចេះហ៎បាទបងចាស់ហ៎បាទឥឡូវងើបរែកទឹកខ្ញុំមើលអារែកទឹកឲ្យគេមើលហ่าងើបអត់អីហ៎អូកោឡើងងើបហ่า
ហើយម្នាក់នេះទឹកងាប់ស្គមខ្ញុំអាពោះទៅអើយឈើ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 មកមុខមកអីនេះអារបៀបអើទឹកដូចយើងរំបត់ញីកែងជើងហ៎ហាក់ដើរមួយអើហែកឯណាតំណងតំណងតាអូតំណងបានមកជើងដួលសន្លប់ប្រៅនេះអុយអត់ស្អាតមានសាច់ផងបាទអញ្ចឹងបាន2នាក់ទៀតបាទ7ហើយហើយមើលបងប្អូនខាងចុងនេះបាទអូស្អាតនេះមកដល់នេះបងប្អូននេះមកនេះបានគេថតឃើញអើចែអើជំរាបសួរបងជំរាបសួរបងអូនណាហេកុំជំរាបសួរចិត្តពេកអញ្ចឹងចាំមកស្រួលទេណាចំនឹងខ្ញុំចាំមកកពិតណាអាហាសួរដល់បងឈ្មោះគេដែរឈ្មោះមានបងឈ្មោះមានណាបាទអូចាំខ្ញុំពេជ្រឡើយណាស់ស្ដីគេតពឹងគេតែមង្គលការក៏នឹងវាបានតថ្ងៃស្អែកនេះលោកផល្លាមហាសម្បត្តិគឺគាត់ខ្វះអ្នករត់តុកបងចេះរត់តុកអត់ចេះអូចេះហ៎បាទឥឡូវបងងើបរត់តុកឲ្យញ៉ាំមើលសិនបាទហ៎ហ៎កាន់ហូបក៏កាន់ហូបទៅធ្វើដើមជុំទៅអាឲ្យស្អីស្អាតគេមើលហ៎កាន់ហូបបាយបកាអេងាប់អាហ្នឹងសុំលុយគេសោះហ្នឹងសុំលុយឲ្យបងគេដើមជុំទេគេទៅមើលមុខគេគាត់ទៅធ្វើណែអូមហូបមកមហូបណែណែហ្នឹងអាបានតែនងតាតនងតរត់ព្រោះចំពុកຕົកដួលបរោយអានេះនៅមួយទៀតណាជំរាបសួរអោជំរាបសួរមួយជំរាបសួរមួយណាបានហើយឈ្មោះអីដែរឈ្មោះអីខ្ញុំបាទឈ្មោះបានបាទឈ្មោះបានអូអ្នកបានណាបានអញ្ចឹងល្អណាស់ណែអ៊ំណែពីរអ្នកក្មួយស្រីនេះមង្គលការកូនលោកមួយបានហ្នឹងថ្ងៃ18 19ហ្នឹងខ្វះស្រី9ប្រការឥឡូវបាន8ហើយនៅខ្វះក្មួយមួយតែក្មួយអាចទៅជួយមង្គលការជ្រងចេញលោកមួយបានហ្នឹងបានអត់ក្មួយបាទជួយបានបាទបាទអញ្ចឹងល្អណាស់ហើយអ៊ំមកឲ្យក្មួយទៅហ្នឹងមិនឲ្យជួយធ្វើអីធន់ធ្ងរទេពេលតែរំចប់ជួយរស់រងអកេះផងបានអត់ក្មួយបាទរំច្រើនជាងគេមកចិត្តនេះរំច្រើនពីគេនេះគ្មានចោលរបត់ទេបាទអញ្ចឹងល្អណាស់កម្លាំងហើយអ្នកអើយណែអូយល្អណាស់មិនទេបងហើយតែកូនប្រុសកូនស្រីកូនលោកវាបានណាមីគូពីអតីតជាតិមកណាយើងមកពឹងអ្នកណាក៏បានមកពឹងអ្នកណាក៏បានចាសតាមចិត្តល្អណាបងបើអញ្ចឹងសំឡាញ់យើងត្រូវធ្វើដំណើរទៅស្រុកលើផ្លូវណាផ្លូវទុកផ្លូវគោកនោះអាយើងធ្វើរបៀបបុរាណយើងត្រូវតាមបុរាណបាទហើយទៅតាមផ្លូវគោកមានសេះទៅផ្លូវទឹកមានទូកយើងមានសេះឯណាបងសេះអន្តិតមាននៅដើមភូមិនេះអញ្ចឹងហ្នឹងហើយតែងតែយើងទៅរកគេអាចជួយជួលឲ្យយើងបានអូគេជួយយើងបានបងតែយើងយកទៅចាំមកវិញចាំជួបលោកសិទ្ធីលោកនឹងផ្ដល់ប្រាក់មកជូនបងយើងទាំង4គ្រួសារចាចាចាបងឥឡូវបងទៅណាទៅទៀតអូគេសេះមកផ្លែមកវិញអាមួយថ្ងៃទៅវិលមកវិញនៅទៅសុកសំបុកសុកសបោមកជួយសេះមកយកទៅដាក់ឲ្យមកផងណែអូណាស់សុកនឹងល្អល្អណាស់ចិត្តល្អណាស់ចាចាបងអូផាត់ផាត់ល្អទៀតអាសេះបងអូសត្វតកវាត់កក្ហមក្ហមទៀតអីហោមតោកតោកអាចែកមួយម្នាក់ណាស់អាហូចមែអូននេះជិះអាសេះឈ្មោះស្ទៀវតោហូចបងខ្ញុំក៏ស្គមខ្លាំងម្ល៉េះបងណែជិះអាសេះឈ្មោះអាចាស់ហ្នឹងម៉ៅឲ្យមានសេះមានកំមុំមួយទុកឲ្យអញមិនអត់អត់ឲ្យស្មៃស៊ីទេបងនេះស្គមម្ល៉េះអត់អីទេឥឡូវអ្នកឯងជិះឡើងជិះជាមួយតាំងលោកខ្ញុំមិនជិះមិនទេបងផ្លាប់ហេប្រុសក៏ជិះអញ្ចឹងប្រុសក៏ជិះអញ្ចឹងស្រីក៏ជិះអញ្ចឹងអាជិះជុំម៉ូតូដុបទៅហើយជិះមិនចុះឡើងផ្លាប់មកអូយផ្លាប់មកដូចអៀនណាបងបើណែមានឡើងខ្ញុំខ្ញុំដាក់ឲ្យឡើងគេជិះអាម៉េចយកពេលធ្វើអាញុយញុយដូចមិនដែរអាម៉េចហ្នឹងណែមិនចេះឥឡូវឡើងខ្លួនឯងផ្លាប់ណាផ្លាប់អាហេជិះអញ្ចឹងខ្លួនវាធ្លាក់ទៅលើផុតមកណែមិនចេះតែអត់ព្រឹកខ្ញុំមកវាអត់ជិះទៅវាអត់យល់អត់វាអត់ខ្លួនហ៎ចាបងយកពេលធ្វើអាសៅបសាប់ទៅកន្លងមកចេះអូនអាអី
មានអូននេះហមមកដាក់ផ្លាប់ដល់ពួកគេអេលោយណាស់នេះកូននេះឯងចំណាប់ជាងឯងចាចាមកមានបច្ចេកទេសអានេះមកអូនមានបច្ចេកទេសតែខ្ញុំទៅមិនដឹងស្អីផងចានេះបុរាណណាឥឡូវយើងទៅទៅមកហោះទៅទៅមកអូខ្លាញ់ហោះឯងទៅនេះទៅមកយ៉ាងបាក់កកល្ងាយមិនមកអីស្មៅហ៎អេមកចេះវាចង់ស៊ីស្មៅល្ងាយមិនមានអីស្មៅហ៎អុយអុយស្មៅអីមកកណ្ដោមិនមកចង់ឃើញអេមកចេះនេះហើយក៏ស្រែកទឹកមកអត់ស្រែកទឹកទេវាមិនមកវាខឹងឯងមិនទេបងអូអានោះទៅអត់បាននេះវាហ៎ស្រែកងឯងនេះកែបោលរហូតអានេះហ៎ไปตึไปตึเตวไปไปไปเตวไปตึไปตึเตวไปไปตึเตวไปตึไปตึเตวไปไปตึเตวไปตึไปตึเตวโอ้เฮ้ไปก็เวียมันตึบ้องเอ้ยเซ้ยังมาเป็นน้องมาภัยจึงปัญญาปัญญาล่ะมาตอนนี้ไม่ก็คลั่งจังจั่วหน้าดังอีเฮ้แหโอ้អូតលេបប៉ុណ្ណាប៉ុណ្ណាចាំបានចឹងទឹកតលេពីបប៉ុណ្ណាប៉ុណ្ណីបងអូដល់ដល់វិញហ្នឹងអូចាំបើវាមិនចង់ទៅចាំបងនេះយើងហេគិតទៅម៉េចគិតទៅម៉េចគិតមើលសិនទៅបើទឹកយ៉ាងទៅណារួចទឹកយ៉ាងទៅណារួចហើយយើងបើយើងមកយើងទៅរកទូមានតជូលទូកែអញ្ចឹងអូហេនិយាយអញ្ចឹងអាខ្ញុំមានពួកម៉ាក់មួយនៅហ្នឹងហើយចឹងសេះយើងនេះណាទុកឯណាហេសេះទុកផ្ញើទៅចុងភូមិហ្នឹងទៅហើយបងអញមានស្គាល់គេនៅហ្នឹងឯងស្គាល់វាចាំអានោះចាំទេបងអញស្គាល់គេនៅមកផ្ញើសេះនេះអូអាហ្នឹងនេះនៅទៅនេះនៅទៅណាអញ្ចឹងខ្ញុំអញ្ចឹងលោកបងអញយកទៅផ្ញើគេអាផ្ញើគូផ្ញើទៅចុះបើណាគុំភ្លេចសតោកគុំភ្លេចសតោកចោលលួចបាត់ផ្ញើគេអ្នកផ្ញើហ្នឹងលួចសតោកបាត់តោកស្រួលបួលសិនជុកណែណែណែលឿនហេយ៉ាងម៉េចលោកបងយើងគិតថាពួកបាក់ខ្ញុំវាឲ្យយាយម៉ងវាអីហ្នឹងណាគិតថាស្រួលទឹកវាបងឯងមានពួកម៉ាខ្លាមរៈនៅរកស៊ីនឹងនៅទន្លេហ្នឹងហ្នឹងឈ្មោះវាអាសោអញ្ចឹងអូអានោះប្រកាយរកស៊ីហ៎អញ្ចឹងបងឯងពួកម៉ានៅរកស៊ីអាឡៃត្រប់ត្រីកដាទន្លេហ្នឹងយូរហ៎យូរហើយប្រហែល10ឆ្នាំហើយអញ្ចឹងអញ្ចឹងឥឡូវចាប់របងអញស្រីហៅគាត់មើលចាចាំស្រីហៅមើលអើសោះហើយអោអូលឺសោះញ៉ាអើសោះអេមិនមកយូរម៉េចនោះណាអូណោះលឺណោះបងថាកៅគាត់អូលោអើរបងសោះហើយអូមកលោអីបាទលឺស្រីហៅងាកផ្លាប់តែម្ដងទូណាត់មកដល់លោកបាទទូហើយអូទៅកៅមកបោយបោយបានលើកលែងមកបោអូចិត្តបានណាលោកអើយតែមកពូមកអាយផ្លាត់បានភ្លៀងតែម្ដងអូមកទៅជួយពូទៅជួយអត់ទៅមកលើកមើលអើបោចាំមើលចាំលើកមើលបងមិនសើមិញថ្ងៃសុកអត់បានស្វែងគុំផ្កះកឹមផ្កះថ្ងៃសៅទៅមកគេទៅមើលគេធ្វើអីគេគេថាឡាជួយលាន់ឲ្យមានសេចក្តីសុខបានកូនចៅរស់ស៊ីមានបានកើនហើយគេថាមនុស្សហិលណា
អាចាមហិលនឹងសុំឲ្យបងឡាជួយលាន់ឲ្យគាត់ទីមែនបាទព្រោះឯងក៏អត់ខឹងទេបាទអត់មិនគុំខឹងទេកុំមកព្រះឡាជួយកូនចៅលាន់ឲ្យគាត់ទីសុខសប្បាយមែនបានពេលរហូតអត់ហកអេះដូចស្គួតចឹងជាប៉ែនេះស្គួតចេះអេះហេតុធ្វើអីណាលាន់ហ្វាមគុំក្រាស់ក្រាស់អីគេលាន់ហ្វាមគុំក្រាស់លាន់សាសនារបស់លាន់ក្រាស់ដាំបាយហ្នឹងឯងក្រាស់ដាំបាយស្គួតអីហ្វាមគុំក្រាស់អត់ស្គាល់អត់ស្គាល់ក្រាស់មកជិះកាឡាកាឡានោះអត់ស្គាល់ទេប្រហែលនេះអត់ចាប់ណាព្រះប្រកាសអាឡាប្រកាសអាឡាគេស្វែងគុំកាឯនៅក្នុងវត្តហ្នឹងហ៎នៅក្នុងវត្តអូសានៅក្នុងបរិយាតាយើងមិនក្នុងវត្តទេដូចស្គួតចាអូយ៉ាស្គាល់ឯងស្គាល់ឡាយកពួកម៉ាពីណាគេពួកម៉ាពួកម៉ាឈ្មោះអីគេឯឈ្មោះសុកឈ្មោះអាសុកដងអូអេបាទអេអូចុះអាសុកមួយណាទៅអាសុកបងចាក់តែចាប់អីហេរបស់អញផ្លេចនៅកាជំនន់ពើប៉ោតរបស់អញយល់ធ្វើធៀមជាមួយគ្នាធ្វើធៀមជាមួយគ្នាជំនន់គ្រាប់ផ្លោងហ៎អូជំនន់គ្រាប់ផ្លោងហ្នឹងណ៎អូអាជំនន់គ្រាប់ផ្លោងបងដាក់អាគ្រាប់ផ្លោងមួយណាផងអាណាទៅចាំអស់អីអូបើរឹកហ្នឹងមកបងអូចុះអានេះឈ្មោះអាអីឈ្មោះអាអាសុកអាសុកយ៉ាចាំបងអូចុះមនុស្សឈ្មោះអីផងចម្រើនបងអីហងឈ្មោះអីចុះມັນព្រោះស្ដាប់និយាយឈ្មោះចម្រើនអូមានចម្រើនចាចាបងអូចុះមែអូនទួយទួយឈ្មោះគេអីអីឈ្មោះអីមង្គលអូឈ្មោះស្រីមង្គលចាចាបងអាពីរនាក់ហ្នឹងបងប្អូននឹកគ្នាឬក៏បងប្អូនគ្នាណាបងបងប្អូននឹកក៏កូនកូនអូកូនស្រីហ្នឹងឯងអូកូនស្រីហងណែអូខៃខៃមិនកូនស្រីណែខៃខៃមិនទេកូនខៃកូនស្រីហ្នឹងយប់ពេលស្គួតស្គួតនិយាយមិនច្បាស់ដូចលិនទេថាគេមិនច្បាស់ទៀននិយាយបៃឡាំបៃឡាំឥឡូវចេះរបងអីខ្ញុំខ្ញុំដង្ហែស្រីហៅរបងនោះខ្ញុំប្រឹងពឹងពាក់របងឯងមកប្រាក់លិនពឹងពាក់របងឯងហ្នឹងបានអត់អត់ទេពឹងបានបើប្រាក់អត់បានទេលិនហៅអីមកជិះនេះពឹងពាក់រត់ទុកអើកអីបងអើយបើពឹងពាក់អត់បានសុំជួយមកអើលិនជួយអើយជួយនឹងហើយអរលិនចយនឹងហើយអូយយាយមិនច្បាស់ទេនេះយាយមិនច្បាស់ណាស់ឯងគ្រូសាណាស់ឯងយាយច្បាស់លុយលិនជួយជួយជួយធ្វើការអ្វីមួយមួយជួយគ្នាទៅវិញទៅមកហ្នឹងហ្នឹងហើយធ្វើការឯនឹងចយអូយណាស់ឯងចោដាក់ស្រអួតជួនឹងយកជួយចោចោចោដាក់ស្រអួដាក់ស្រអួយកនឹងយកជួយចើយអូយនឹងហើយវាត្រូវចយនឹងហើយមិនទេបងបងឯងនិយាយខុសខ្ញុំហ្នឹងឯងចោស្រអួជួដាក់ស្រអួអួនឹងយើនឹងយើជួយចើយណែជួយចើយជួយជួយគ្នានឹងហើយចឹងហ៎ជួយទៅណាអ្នកជួយទៅអូយបងអើយថ្ងៃ89កាកូឡូ50សម្បត្តិ10ប្រហែលគេ8បើខ្មែរឯងវិញ809អូ18 19បារាំងអូអើមិនចេះបារាំងចេះខ្មែរចាចាបងហឹកទៅណាមកឯណៃតរុកលាក់តរុកមជូផ្សំឆ្នាំថ្មីកូនស្រីរបស់លោកមហាសម្បត្តិហ្នឹងឯងអញ្ចឹងផងចាចាបងអូចុះមកកោលាន់ឲ្យលាន់ទៅជួយកោអីត្រូវឲ្យពឹងទូករបស់ឯងហ្នឹងពឹងទូកលាន់ហ្នឹងឯងអូលាន់អត់ទៅទេមិនបានទៅបងខ្លាចអីទូកលាន់អត់ហ៊ានទៅទេទៅដល់ខេត្តណាអូយចេះខេត្តកចេះណាលាន់ទូកលាន់ឡានអត់ហ៊ានទៅទេទូកឡាននោះអត់មានផ្លាកលេខទេទៅទូកមានផ្លាកលេខណាទៀតណាមួយទូកឡានអត់មានមួកសមត្ថភាពផ្លាកប៉ូលីសរាចរចាប់កតាតលេមានមួកសមត្ថភាពឯណាចុះឡានឃើញគេចាប់ម៉ូតូហ្នឹងលើកោកម៉ូតូអត់កញ្ចក់ម៉ូតូអត់មួកមិនចាប់ទេចរាចរលើកោកមិនចាប់ទេទឹកគូអាក្នុងទឹកគូសរាចរដែរមិនទេបងចុះឲ្យឡានម្នាក់ប្រហែលឯងអូយឥឡូវបងអីសុបាយលបងអី
រកត្រីក្នុងមួយថ្ងៃមកឯងមកប្រមាណ17,000អាលឹកខ្ញុំឯងមួយថ្ងៃ20,000ជួយបានទេឲ្យម្នាក់20,000ម្នាក់20,000អត់ទេជួយគិតចេះទៅគិតមិនបងគិតបាក់ក្បាល30,000ទៅអាលឹក30,000ក្បាលមើលអសត់ក្បាលបងលិនដឹកគោក៏គេគិតក្បាលដែរមកក្បាលមន់ក្បាលទាមិនចេះអាណាដឹកគោគេគិតម្នាក់ទេស្គួតទេអាលឹកណាឯងក៏គិតមួយក្បាលដែរមួយក្បាល30,000ហេនេះមនុស្សអាមនុស្សម្នាក់30,000អារ៉ាប្រមឥឡូវប្រមចឹងឥឡូវ30,000ម្នាក់30,00030,00039,000ទាំងអស់គ្នាហោ3639សាទួក្លៅសាទួក្លៅប៉ប្រមឹកតាន់អីគេផ្លាក់មលមឹកអង210,000មិនតែ210,000មិនគិតមើលទៅមិនគិតមើលទៅម្នាក់30,000ម្នាក់30,000មិនវា90,000ហើយ39 99,000សាទួក្លៅភ្លុកភ្លុកហើយភ្លុកម៉េចភ្លុក210,000ខោហើយបង3,339អាមកគិតមើលម្នាក់30,000ម្នាក់30,000ពីរអ្នក90,000 60,000 90,000120,000ណាមកចាស់ទុកយកដែរបងចាស់ទុកយកដែរអូចុះលាន់ជីមិនគិតលុយអីគេចាស់អើយំចាស់យំឲ្យទៅទុកចាស់ប្រងក៏ប្រងទៅតែអាណាទុកយកទុកមកហាយកទុកមកយកទុកប្រងក៏ប្រងយកទុកមកយកទុកមកឥឡូវប្រងក៏ប្រងយកទុកមកយកអីគេយកទុកយកទុកទុកអីគេទុកជីហ៎ទុកជីត្រូវហើយជីអីជីទុកជីតរុកលះរុកបញ្ចូលហ្នឹងជីទុកជីទុកយកទុកលើណាទុកយកទុកមកយកទុកជីឥឡូវណាហើយយកទុកមកណាតាក់នេះតាក់នេះនេះតាក់នេះតាក់នេះតាក់ហាប់តាក់ហ្នឹងតាមម៉ាច់ចដោអាណាអ៊ំទុកក្នុងតាក់សុតបញ្ចូលហ្នឹងមិនតាក់ទេហ្នឹងអាហើយជីទុកជីដាក់ទុកណាទុកទុកក៏ជីអត់មិនប៉ុណ្ណឹងជីអត់ទេផ្ទះអានៀបហ្នឹងទេអើអីទុកហ្នឹងទូនអញ្ចឹងជីខ្លងហោះឡើងជីចោះហោះឡើងហោះឡើងប្រាប់ហោះដាក់អ្នកអូនឡើងជីមកហោះតាក់សុតចេះហោះជីចោះហើយមកអូនឡើងមុនហោះឡើងប្រាប់ឡើងឡើងឡើងអូឡើងផ្លិតឡើងផ្លិតហោះផ្លាក់អីចំកដុំជាអូយកូនជាប៉ែនេះអត់ចេះមកដល់ផងមលូបទូកហ្មងញ៉េអីទូកទូកបែកអាទូកទូកពេលឥឡូវមកជាប៉ែអីចាំជីមកឡើងមកជីមិនមិនម៉ែឡើងមិនថាជីបាយមកក៏ឡើងបាយវិញណាអាគប់មកយ៉ាប់ហ៎អូយ៉ាប់ទេអាខ្លួនមកជួយជួយជួយខ្លួនជួយអីស្គួតចាំងដូចមកជិះនេះដូចស្គួតចាំងផងហមហើយអញបានក្រុមខ្លួនស្គួតចាំងជីទូកហោះឡើងផ្លាប់ស្គួតទៅជីម៉េចឡើងជីផ្លាប់បែមុខទៅអើទៅណោះអាឡើងផ្លាប់ហោះប្រកបប្រកបអោឡើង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 ប្រកបឡើងកឹបអាហោហោមកគួយណៅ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 អញយកទូកចាញ់អាលេងខ້ອຍគេពួកឯងនឹងមកគ្រួសារឡើងកលិតទូកលេងឡើងខ្ទេចហើយអាឡាជីក៏ចាស់មកតែហ្មងតាហោះដល់គ្រូភ្លេងឡើងទូកអត់មកអំទូកចេះ
ដល់ខេត្តកាចេះហើយអុយបងស្អីគេផ្លឹបហ្នឹងបងភ្លើងនៅទីក្រុងខេត្តកាចេះឥឡូវល្អណាស់អញ្ចឹងណាបងអូណែអូជំរាបសួរលោកស្រីចាជំរាបសួរណែខេត្តកាចេះស្អាតស្អាតណាស្អាតណាបងបាទហើយដល់ថ្ងៃលក់លៀសហាលដាច់អត់លោកស្រីដល់គេលក់លក់ហាលណាទៀតតែលៀសហាលមកខេត្តកាចេះហ្នឹងអីហ្នឹងហើយជំរាបសួរម៉ាម៉ាជំរាបសួរសុំឲ្យសឹកគ្រូចាម៉ាជំរាបសួរជំរាបសួរទាំងអស់គ្នាចាជំរាបសួរបងប្អូនទាំងអស់គ្នាសុខភាពល្អជានិច្ចចាចាចាំងអង្គុយលោកកលីងជ្រូកមកមកខាងនេះទៀតណាបងណែជំរាបសួរណែលោកប្រុសណែចាជំរាបសួរលោកប្រុសចាជំរាបសួរលោកស្រីជំរាបសួរបាទម៉ាស្អាតណាស់បាទអើយមើលកំងខែកាចេះអាយុ8 10ស្អិតក្លឹមថ្មិញណាអូមែនដល់កាន់ចន្ទស្នាមែននេះអូផ្លែអូលអូលណាស់អេបានចឹងស្រីហៅអ្នកសុកអ្នកចម្រើនមើលអូអ្នកចម្រើនអើយអូអ្នកចម្រើនចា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 អូអីមិនមិនណែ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 អូមិនអីឡើងឃើញដែរហើយបងឯងស្រីហៅលវៃរើយលោកបានចន្ទគ្រឹះស្នាឃើញណាមើលណូណូអីណាគេបងទៅចាក់ហំណាអូអើយល្អយ៉ាងនេះបងបែកមេសាខាអូយតែចាក់សម្លាញ់អើយសម្លាញ់ហើយយ៉ាងម៉េចបងអត់ឈឺឡើងមើលតែអូយសម្លាញ់អត់ឈឺឡើងហើយម៉េចបងឈឺឡើងមានអូនឯងអត់ឈឺអំហើយម៉េចបងអត់ឈឺហើយម៉េចយ៉ាងម៉េចបងឡើងចូលប្រកៃបើកបើកមើលហើយយ៉ាងម៉េចបងបើកមួយចូលប្រកៃមួយមួយកុំមើលឲ្យមិនឃើញអីមកតិចអូអាលេងឲ្យមិនឃើញអីទេអត់មិនឃើញតែអូនកាច់បង្គប់ខ្ញុំណោះមកអីណាសម្លាញ់ទៅមើលបងមើលអីគេមើលមើលមើលចំអឡោះប៉ូលអើយស្អីចេះน้องឯងដើមច័ន្ទគ្រឹស្នាហ្នឹងអ្ហ៎បងដើមអីដើមច័ន្ទគ្រឹស្នាអូដើមច័ន្ទគ្រឹស្នាបាទលិនមើលទៅដូចច័ន្ទគ្រឹចេកយីច័ន្ទជីចេកណាទៀតគឺចេកមាសចេកប្រាក់ណាបងចេកមាសចេកប្រាក់ចាចាបងអូចុះចេកមាសចេកប្រាក់ឯចុះឯណាទៅលាក់មកជូនោះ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 ប៉ាក់នេះអូនេះផ្លែអីចាអីចាហុយណាឯងមិនកាត់ព្រៀងទៅមានសម្លាំងហើយចាចាបងបេះទៅបោកយកទៅបោយោមកសត្វព្រៃបោយោហើយមកព្រៃមកហើយកាយព្រៃឲ្យណាបើកាប់កាប់ព្រៃទៅកាប់ព្រៃអូយអាហាបានសម្លាញ់អើអាទៅឲ្យឡើងដល់ហើយចាំមើលគេឡើងអេលបងលបងឯឡាបងអាចាំនឹងគប់ហើយប្រញាប់ទុកលោកមួយបាផងណាហាហាក់មួយហិចលាន់លាន់ក៏ភាសាលាន់ហាសាតោះសាតោះខ្លៅតែខ្លៅភ្លឹបទៅហាមួយពីរបីហេគាត់គាត់ថានឹងប្រខែបេះណាអានឹងមជូរនឹងហេលបងលបងលបងជួយក៏ផងចំហាក់មិនហេមិនហ្នឹងមិនហ្នឹងជួយក៏ផងមិនចំវាមិនអាចសម្លាញ់មិនហ្នឹងហូចវាមិនអីអត់អីផងហើយអត់អីបងបានប្រកាច់ប្រកិនអូបើមិនល្អដួលមុំពីក្រែផ្កាអញ្ចឹងបញ្ជូផ្កាទៅលើមកទៅសបកច្រើនទៅអល់ឲ្យលិនវិញអត់ចេះឡើងចាំមើលលិនឡើងណៃបងឯងប៉ិនឡើងហ៎អត់ទៅកាន់មកជួយគ្នាត្រែជួយគ្នាឡើងឡើងបបាក់អីបាក់យ៉ាងនេះជប់អិនលិនយ៉ាត់លបូតក្មាណាអ៊ំទេលិនលៀកសពុតព្រៃច្រានសិនព្រៃច្រានទៀតអូហាចាំកប់ហើយលាន់បេះចាចាមកហាកប់មួយពីរបីបីហើយលាន់អត់បេះផងមកហឹមគ្រូចឹងកុំបញ្ញាលាន់មើ
បាទកុំអានគេគ្រូលិនគប់ឲ្យច្បាស់បានលិនបែបខំ1 2 3 4 5ទៅជប់ដល់ទំនេះមកចូលគេគៀអានេះហ៎អានោះប្រាប់ឲ្យក្មេងគប់ជប់ជាអញអាងាប់នោះអរមិនហើយដល់មិនអីទេលិនគាត់លោកដៃចំដល់មកប្រកបអាសាថ្មីគប់ព្រោះមូលលិនបាត់ដោះ1 2 3 4បងសក់បងសក់មិនដាណាមើលបងសក់ខូបលងវិញបងសក់បងសក់សក់ឯណងអាដឹងតាឲ្យតែមានសក់លាន់ជំនួសសិនទៅគូតចុំមិនចាំលោកពេកឯងគប់ចងចងលាន់មិនណាដឹងមានស្អីទេដាក់មើលតែចម្លែងបងកតិឈើ2 3 5 1 2 2 3អឺនោះណាអឺនោះទុកឲ្យមកមកមិនទៅមកវ៉ានោះកុំជួយអ្នកណាជួយទេអាយមកជួយឡានផោះអាហេរបស់គាត់ណាជួយគាត់ផងអាយបខំឲ្យឡានឡើងឡើងហេមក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 ឥឡូវជួយគ្នាមកមកជួយគាត់ផងជួយជួយជួយឡានផងហេដុល្លារដុល្លារជួយហ្នឹងមកឲ្យស្ដាប់ភ្នែកដាក់អង្គប់ដូចអត់ជួយឡានប្រគញឡានឲ្យវាតិចឡានអាដូចគ្នាទៅអេរបស់អញនិយាយថាបងអញចេះចេះឲ្យឡានចងតនិចវាលន់ចងផ្លែអារឿងចងលន់ចេះតាអាបាក់ចងតើមើលលន់ចងចងពឹសចងពឹសចងពឹសម៉េចលន់ចងពឹសអើតំកាឡាជួយលន់ផងចងពឹសចងវាមានខ្មុំវាមានខ្ទេចកាច្រើនណាឲ្យលន់ឲ្យចងមកខ្ទេចអាក៏ដែរចាចាចាំបាញ់ព្រោះទៅតនិចវាតន់ណោះឲ្យតនិចពោះមកផែតតនិចវាតន់យើងបេះស្មានណាក៏បានដែរអញ្ចឹងអាធំក៏តន់ដែរអាធំមកបានណាក៏ធន់ដែរអូអូធន់មកទាំងអស់ធន់មកទាំងអស់ចាចាបងខ្ញុំក្រាបខ្ញុំដឹកចងខ្មុំចងអីទាំងអស់លិនជុំទាំងអស់អញ្ចឹងតោះតោះធំវាជ្រៃល្អោកហ្មងតនិចជ្រៃហ្មងណាតនិចបណ្ណាក៏ដែរថាយើងចងជាប់ហើយជាប់ហើយអូអូចាបងចងមិនឲ្យមិនឲ្យគេមកប្រកាសទេអូអូអត់ទៅពួរមកផែកឲ្យគេប្រកាសបានទេចាបងជាមួយលិនខ្ញុំស្គាល់ហើយមើលតែគាត់ប្រកាសណាអំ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 បាញ់ប្រកាសណាអំណាលាន់បកកៅបកកៅចំអីគេស្រួលលាន់ច្រើនម៉េះអត់ចាំអូមិនតន់អស់ពាកឲ្យលាន់ចងចងចងផាត់វាសិនចាំណាចងព្រាមព្រាមទៅលាន់គោះលើហើយគោះប្រាច់លើហើយចាចាបងអត់ទេអាខ្មុំឆ្អែអាធំគោះអស់ដែរណាតិចអានោះប៉ិនប៉ិនឆ្អែពីគោះលាន់ចងជាប់ដែរចងជាប់ទាំងអស់ព្រោះសូត្រតាមងព្រោះសូត្រសូត្រទៅលិនព្រោះទៀតនឹងទៅបោះដល់ទៀតលិនមកទៅបានលិនព្រោះដល់ដូចគុណទៅឲ្យចាំលិនកុំមកក្បែរលិនពេកឲ្យមាត់ទៅប្រភេទនេះព្រោះសូត្រសូត្រតាមងព្រោះហើយក៏ពូននេះធួធួធួនេះហ្នឹងគេអស់សិនម៉ែម៉ែគុំគុំសួរគាត់ជប់សួយអំអំអំខ្ញុំជប់សួយអំព្រោះអំណាព្រោះខ្ញុំជប់សួរហើយចាអាហ្នឹងមិនសួរកែកែសួរកាប់កែគុំណែអញប្រគោះទេតង់ពោះហើយប្រគោះងងងាប់អីទៀតណែអត់ទេអត់មានណេះទេទេអត់មានទេអញពោះដាក់មុខអស់ហើយហើយដូចគួរចឹងអញតាំងពោះនឹងងាប់ហើយយ៉ាងម៉េចហ្នឹងបងតែតាំងពោះហើយឥឡូវអត់ចេះទៅហើយយ៉ាងម៉េចបងជន់ចិត្តខ្មែរយើងហ្នឹងឲ្យធូបបួងសួងទៅត្រូវហើយបងលះហ្នឹងហើយហ្នឹងចាំបងតាន់ពេលវេលាឈៀងប្រគំជន់អក្យៈទៅជន់ប្រក្យៈទៅចាចាបងជន់ប្រក្យៈទៅហោះឥឡូវគុំមិនថោះឥឡូវចេះ
ចាំអីបងមើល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 សន្តបងដេញជាងលេខអីគេហ្នឹងហ៎ដេញថ្ងៃនេះថ្ងៃអីថ្ងៃសៅរ៍អាទិត្យស្អែកនៅច័ន្ទត្រូវមុខម៉េចទៀតបងវាផុតទុកអីទៀតពុតងងសៅរ៍អីទៀតបរោះរស់នៅអីទៀតអុបណាអេអុបណាអេទៅណានោះវិញអានឹងអត់កើតទេហើយម៉េចបងអានឹងគេថាយើងបោះភ្នំមកឡើងសធូចហេបោះស្ទឹកមកឡើងភ្នំអានឹងបោះអីគេបោះស្ទឹកមកឡើងភ្នំអញនិយាយខុសហើយបោះទូដងភ្នំនឹងហើយចាចាបាទអញ្ចឹងយើងត្រូវសានភ្លេងឲ្យគេចាឥឡូវសែនណាបងបាយបងហើយជាងសានគេសុំទឹកសំដីហើយអេថ្ងៃនេះថ្ងៃជ័យប្រគុណថ្លៃលោកអើយអូអណាលោកអើយជួយរត់កលានជួយរត់កលានគេបងហើយអេមើអូយថ្ងៃនេះថ្ងៃជ័យប្រគុណថ្លៃអើយកំផើពាកលាន់ណាអណាលោកអើយលាន់សុំកំផើពាកលាន់និយាយពាកខ្ញុំខ្មែរអត់មានចាំងអូខេលាន់ដឹងហើយហើយអេអូយសុំកុំឲ្យប្រើពាកលាន់លុបលាន់ចោលហ៎និយាយមកញ៉ាំប្រើពាកលាន់ប្រើពាកខ្ញុំប្រើពាកខ្ញុំចាអេអូយកុំប្រើពាកលាន់ប្រើពាកខ្ញុំអេអូចុះមកប្រាប់លាន់អញ្ចឹងតែមិនថាកុំប្រើពាកលាន់ប្រើពាកខ្ញុំកុំនិយាយកុំនិយាយពាកលាន់អើយខ្ញុំសុំអញ្ចឹងអញ្ចឹងណាអេអូយខ្ញុំសុំលើកដៃបួងសួងប្រគុណត្រៃត្រៃបងអណាលោកអើយលាន់មកនេះលាន់ណាទៀតហើយកុំលាន់នេះចាប់ណាស់វើយលាន់ជាប់តាលាន់លាន់រហូតហ្នឹងឯងខ្ញុំខ្ញុំសុំលើកដៃអើយបួងសួងដល់ម្ចាស់ទឹកម្ចាស់ដីនឹងត្រៃហើយលោកអើយឲ្យសុំកាត់លាក់កាត់មកជូរម្ចាស់ត្រៃឲ្យត្រៃបងអរប្រគុណថ្លៃអើយយកជូនកូនលោកមេបាងអើយអេមកដល់មិនបានទេញ៉ក់មិនបានទេមិនដល់ពួកអីអូស្អីអីដល់ស្អីនឹងហេតុអីបានជាពួកឯងឆ្លើយម្លេះពួកឯងមកពីណាអូយមកពីស្រុកណាមកពីខេត្តណាបានជាឆ្លើយតាជំនុំនឹងទ្រាំព្រៃរបស់យើងកັບពីនេះឆ្លាក់ដល់អាយដល់មកឆ្ងាយណាអលោកអើយឯងឆ្លើយណាអាមួយនេះមកដល់ព្រៃយើងហើយឯងនោមដាក់យើងទៀតហេតុអីបានឯងនោមដាក់យើងពួកខ្ញុំមកដឹងទេអលោកអើយមកដឹងទេយើងទាំងសួរគេសួរឯងតែណាថានរណាអ្នកណានទីនេះអញកាច់ហើយសម្លាប់អូយអស់លោកអើយកុំប្រកែកប្រកាន់អីកូនចៅមើលមិនឃើញទេអស់លោកអើយអានេះខនបាវទេហើយយ៉ាងម៉េចអស់លោកបាវមួយនេះអញគិតទៅណោះវារត់ទៅដល់វាបាត់ជើងទៅវាក្រងអញជុបអាពេលក្រងហើយយើងរមើលណាលិចណាកាត់ផែនទីអត់ឃើញទាំងអស់អូយចង់ដាច់តែហើយលោកអើយលោកណែអស់លោកកុំប្រកែកប្រកាន់ណាកូនចៅមើលមិនឃើញទេអញចឹងអស់លោកចង់បានអីឥឡូវនេះអញដឹងតែព្រៃនេះណាថាសាទេអូណានាគេថាអាសាអស់លោកយើងថាសាអញ្ចឹងនឹងហើយថាអាសាយុប្រមាណហ្នឹងយើងថាអាសា1600ឆ្នាំហើយអញ្ចឹងថាអាសា1600ឆ្នាំអូច្រើនឆ្នាំណាស់ចោលដល់ថ្ងៃណាយុប្រមាណណាថ្ងៃហ្នឹង23អូលោកអើយលោកថាអាសាប្រមាណ1000ឆ្នាំទៅអាយុ23ឆ្នាំយើងថាថាតាំងពីយើងអាយុ23យើងថារហូតមកអូអូចាឥឡូវអស់លោកចាំបានអីឥឡូវនេះអូចូលអ្នកនេះខាន់ណា
ូនចៅកូនចៅខ្ញុំហ្នឹងមកជាមួយខ្ញុំហ្នឹងតានាងហ្នឹងកូនចៅអ្នកឯងចាអូមកទាំងអស់គ្នាចាចាបាទទាំងអស់គ្នាអស់លោកមកដែរទៅទីវាមិនកើតទេពួកយើងហើយចាអស់លោកទៅការសួរត្រូវការអីប្រាប់កូនចៅមកកូនចៅរកអើយកាលណាយើងនិយាយទៅថាយើងហ្នឹងចង់បានពេកអូបើមិនប្រាប់មិនកូនចៅដឹងចង់បានណាស្អីគេហ្នឹងអីគេអូយប្រាប់មកមកកូនចៅដឹងចង់បានអាចអាអាអាចជិះជិះអីគេជិះជិះមកអាថៃកើអូហៅថៃកើទៀតអូលោកតាគេហូបថៃកើទៅម៉េចហ្នឹងឯងកូនបាត់ដាច់សង្វែងយូរហើយណាកូនទៅមកគាត់នៅតែក្នុងព្រៃមានអត់ពួកឯងមានអត់មានអូលោកមានមីក្រូមកលឺមានងាប់អីអត់ស្អីលឺបើមីក្រូវាផងបាច់សង្វែងយល់បាក់ឃ្លៀនឯងអសូតមកណែអូលោកណែអូលោកហេមួយណាណាប្រគួនណាហេហៅប្រមាណណែអូលោកហៅប្រមាណអូលោក5 6ម៉ោងអូអូអូបាច់ធំបាច់យល់បាក់ឃ្លៀនខ្លាំងឯងបាក់ឃ្លៀនខ្លាំងឯងហៅមកណាមានវ័នមកហេលោកតារង្វាន់ទៀតសុំបីកំប៉ុងទៀតមកអូដឹងតាណាមានរង្វាន់ទៀតបីទៀតមកបានច្អែតណាអូអានេះអត់មានរង្វាន់តែវាឆ្ងាញ់គាត់ដាច់សង្វែងយូរហ៎អញ្ចឹងត្រូវគាត់ឲ្យច្អែតគាត់មិនកាត់ដាក់កាត់មកជួពេញឆ្នាំពួកនោះមកគាត់ស្រីដាក់តាស្រាសូនេះត្រូវឯងអត់យើងសៅទៅឈឺក្បាលចង្លាប់ហើយអូមើលអានេះដាក់4ទៅហើយអូហើយមកទៀតណាអើអឺមកដាក់អីដាច់ងំអាអានេះគឺមានណាបើចង់កោះឲ្យអញលើបអើបែបបងផងបងសាបសោយណាចាណែកូនចៅសុំកាត់លាក់កាត់មជូរទៅបំពេញឆ្នាំថ្មីស្រីលើកទី1លើកទី1អាអូឆ្ងាញ់ណាចាឆ្ងាញ់ទេអូលោកឆ្ងាញ់នេះវាអត់ធ្វើណាអូអត់បានទេមិញនឹងចាលើកទី1ហើយលើកទី2ចាឥឡូវកូនតៃមកពីឆ្ងាយសុំកាត់លាក់កំជូចាទៅពេញថ្មិញឆ្ងាញ់អស់លោកលើកទី5មកទេជក់ខ្លួនឯងនឹងអេឥឡូវទី2ឥឡូវគ្រប់ទី3ទី3ជក់ខ្លួនឯងទី1ទី1អញអត់ទេមែនលើកទី1ណាឈានខ្លាំងណាលើកសុភ័ក្រមកអូអូលោកអើយលោកដាច់សង្វែងយូរអើយឃ្លានម្លឹងម្លឹងអូឆ្ងាញ់ណាស់មានរសជាតិយ៉ាងម៉េចអស់លោកអស់តួមានរសជាតិយ៉ាងម៉េចឯងអស់តួមានរសជាតិយ៉ាងម៉េចស្រតុនស្រតុនអូអូហើយមកជឿអស់លោកទៀតហើយអស់លោកអើយមិនសោះមានតែប្រទេសសេរីណាអូអូអស់មកទៀតឯងចង់បានអាចចេះអីគេចេះចេះអារបស់ខ្លែមកស្អីគេអត់ចេះគេក៏ចង់បានចៃក៏ចង់បានចៃមិនចៃទេអីគេអាហ្នឹងមិនចៃកកកកកកមិនកកវិញអាហ្នឹងអាអាអូអូនដែរពោះវែងចាពោះវែងហ៊ួយនឹងខ្លាចហ៊ួយអបធ្វើអញ្ចឹងមិនតែមកខ្លាចពោះវែងដែរហេកកកអុកអែអើមន់អុកអែអើមន់អើមន់អុកអែអើមន់អូអើមន់ចាអមណាស់ក្រៅមានមន់ទេអស់លោកអត់អត់មានអូយអូយមិនគួរសោះអីទៀតតែអស់លោកមានប៉ះដេសរៃណាអីទៀតតែខ្វះកប៉ាអូកប៉ាណាទៀតតែកប៉ា
ពីតាលោកតាតាព្រោះលោកហៅថាអង្គប៉ៅអូអង្គប៉ៅតែលបងសំលោកមហាសម្បត្តិណាអង្គប៉ៅតាលោកមហាសម្បត្តិអីសំអំកប៉ាមកស្លឹកមកពីអកប៉ាទៅពុបពុបអូថងអញជក់ទីមើអាអាកាត់មកយកយកកន្ត្រៃមកខ្ញុំកន្ត្រៃគេកាត់មកអត់ដាក់គេនោះអើអញយកនេះទុកតាកាត់ឲ្យគាត់នៅនោះតែឯងមកឲ្យគាត់តែឯងនៅតែឯងហេហេហេម៉េចហេដកដកឆ្លុកចឹងដកអីដកអីនៅនោះតែអូនៅនោះមួយម៉ោងនៅនោះតែដកឲ្យគាត់តែដកដកអូហីហីដកដកគឺអូអលោះបើអូយលាន់ដេកលក់មកសបក់ហើយមិញហ្នឹងអាដេកលក់អីបងឯងគេថាម៉េចអើចាក់ទឹកចាក់ដីចូលបងឯងទាលិចទាកើតអញ្ចឹងផងណាចង់ទាអីអូយទាឲ្យជូរហ្នឹងអញ្ចឹងហ៎ចាអញ្ចឹងអ្នកមកជូរហ្នឹងយើងកាត់បានកាត់បានហើយបងត្រូវត្រូវណាបានចឹងលក់មេបាហ្នឹងរងចាំហ្នឹងត្រូវហើយចាយើងប្រាប់ពេញកាត់សំណាងចាចាប់យកទៅជូរលក់អ្នកមហាវិញចាចាបងអញ្ចឹងតាគ្រូសាយើងតារៀបចំទៅមកជួយរួយហើយណាបងចាអញ្ចឹងយើងទៅដំណើរទៅទៅជួលលោកមេបាចាចាបងអអូនោះក៏រកគ្រួសារអ្នកសុកអ្នកចម្រើននេះដើម្បីឲ្យទៅរកសេរី9ប្រការលក្ខជុំកឡង់ដើម្បីយកមកធ្វើថ្មីបំពេញលក្ខកូនស្រីលោកទៅណាឥឡូវអ្នករកបានមកហើយសូមអ្នកលោកនោមរបស់ទាំងអស់នេះទៅជួលលោកផលាមហាសម្បត្តិដើម្បីលោកពិនិត្យមើលនឹងទទួលរង្វាន់ខាន់ខៅបាយសនំទឹកកំពុងពីលោកតែម្ដងសូមជម្រាបចាចាអរគុណចាបាទបាទហើយលក្ខនឹងមជូរនេះល្អទេលោកផងបាទបាទមកឲ្យលោកមេបាខាងស្រីនេះខាងខំផោបាទលោកមេបាខាងប្រុសលោកពិនិត្យបាទលើកលក្ខលើកមជូរលោកបាទឲ្យឲ្យលោកឪលើកលក្ខមើលផងលោកឪលើកលក្ខមើលបាទលក្ខនេះកន្លងជុំល្អណាស់ទៀតនេះនេះលក្ខនេះលក្ខនេះនេះនេះលើកបាទបាទលក្ខកន្លងជុំល្អទៀតបាទបាទអញ្ចឹងបាទណោះលោកមេបាគាត់ជូនជារង្វាន់ខាន់ខៅដល់យើងហ្នឹងលោកមេបាខាងប្រុសហ្នឹងបាទដាក់ពី
ាទណោះបាទអរគុណណាស់លោកស្រីពតកេណាងពតកេណាងមនោកម្មង្គបនិធីទេពតកេណាពតកេណានិកាធ្វានលផន្តតថេពតកេណេពតកេណាងពតកេណាងមនោកម្មង្គបនិធីទេពតកេណាពតកេកាធ្វានលផន្តតថេពតកេណេពតកេណាងពតកេណាងមនោកម្មង្គបនិធីទេពតកេណាពតកេណានិកាធ្វាអ្នកលផន្តទេបត្យខេនេះបាទឥឡូវអូនស្រីអឺ5ណាអូនលុតជង្គង់អមព័ទ្ធជុំវិញកូនកំឡោះកូនកំមុំមកឲ្យកូនប៉ោះប៉ោះ4អូនឈរគ្រប់ជ្រុងទាំង4អូនឈរបាទស្រីស្រីអូនលុតអូនតិចណាអូនអ្នកអើយកាបុកណាលាអាណាគីញៀងទាំង9អើយព្រីមខ្លួនអានអើអបងអើលាក់បកហើយបកហើយឲ្យទៅទៀងបកលាក់ឲ្យល្អមកមកពិធីបុកលាក់ទំនៀមបុរាណខ្មែរយើងពីដើមមកតែកាលណាលាក់នេះបុកបានម៉ត់ល្អហើយគេយកលាក់នេះទៅស្ងោរហើយស្ងោរនោះមិនមែនស្ងោរតែលាក់ទេក្នុងទឹកហ្នឹងគឺមានសាជូមានលាក់មានអំបិលមានសម្បកស្ដៅឬវត្ថុឯណាដែលចត់ខ្លាំងតែលាក់នេះជាវត្ថុដែលចត់អត់ជាតិសាជូជូគ្មានជាតិបាទអំបិលប្រៃបាទសម្បកស្ដៅឬក៏សម្បកខ្លែងពណ៌សុទ្ធតែជារបស់ល្វីងគេយកវត្ថុទាំងអស់នេះយកមកស្ងោររំងាស់ឲ្យខាប់ហើយយកទៅឲ្យកូនស្រីបៀមមុននឹងបៀមបរានពីដើមលោកយកអំបែងចានចានថ្មីមួយមកវាយបំបែកហើយយកអំបែងហ្នឹងទៅកោសថ្មិញកោសថ្មិញកូនស្រីហ្នឹងឲ្យស្អាតហើយបានគេយកម្លូទៅអបកិច្ចមូឲ្យកូនស្រីបៀមហើយគេកាត់ម្លូហ្នឹងគេថាកាត់ជាគោមនៀកហើយបានយកសាជូលាក់ដែលស្ងោរហ្នឹងយកទៅឲ្យកូនស្រីបៀមមិនមែនគ្រាន់តែបុកអបកិច្ចចោលទេណាបៀមហើយនោះលោកងាកទៅបាំងលោកមានពិធីបិទបាំងអីទៀតលោកខ្ជាក់នៅក្នុងកន្ទោងគម្រប់3ដងហើយសុំជម្រាបថាមូលហេតុអីបានគេមានពិធីធ្វើថ្មិញនេះយើងដឹងហើយថាប្រពៃណីខ្មែរប្រវត្តិខ្មែរតាក់តងនឹងប្រថោងនាងនាគយ៉ាងគឺប្រថោងលោកយកនាគជាអគ្គមហេសីហើយនាគនោះខ្លែងខ្លួនជាមនុស្សមកមកស្រឡាញ់ប្រថោងរួមរស់នៅជាមួយប្រថោងថ្ងៃមួយដែលនាងនាគនាងភ្លេចខ្លួនប្រែខ្លួនទៅជាសត្វនាគដល់អត់ដឹងខ្លួនទេប្រថោងលោកចូលទៅកាឡាបតុមឃើញនាគពេញទៅកាឡាបតុមលោកភ័យណាស់រត់មកបុកនឹងមេទ្វារបែកចើមចេញឈាមដល់ពេលយ៉ាងបរោហិតនឹងព្រាមនោះគេគន់គូថាអូមានហេតុភេទមិនស្រួលទេយ៉ាងត្រូវយកនាងនាគនឹងមកធ្វើថ្មីមកកាត់ជាគោមនាគនឹងឲ្យបៀមឆ្នាំដើម្បីប្រសាពឹសនៅក្នុងមាត់នាគនឹងឲ្យអស់ខែលោរួមរស់នៅបឋោងទៅធ្វើឲ្យមុតធ្វើឲ្យប៉ះពាល់បឋោងទៅមានគ្រោះថ្នាក់អញ្ចឹងគេធ្វើពិធីនេះ
ដើម្បីបៀមរងាប់ពឹសនៅក្នុងមាត់នាគហ្នឹងឲ្យអស់ហើយសួរថាចោះការពីនាងនាគគេធ្វើថ្មិញគេបៀមថ្នាំចោះស្ត្រីឥឡូវនេះមនុស្សសោះមិនចាំបាច់បៀមលាក់ហ្នឹងដែរធ្វើថ្មិញដែរសុំជម្រាបអូនប្រុសស្រីក៏ដូចជាឯដាំដូចជំទាវថាបុរាណលោកចង់បញ្ជាក់ថាសម្ដីនៅក្នុងមាត់ស្ត្រីនេះបើប្រើមិនត្រូវសាហាវជាងពឹសនៅក្នុងមាត់នាគនោះទៅទៀតបាទយើងដឹងហើយថាស្ត្រីនេះអាចធ្វើឲ្យនគរមួយវិនាសបានដោយសារសម្ដីរបស់ស្ត្រីអញ្ចឹងលោកចង់ថាបៀមនេះដើម្បីរងាប់នៅអពមង្គលក្នុងមាត់ស្ត្រីនឹងឲ្យអស់ទៅដោយបន្សល់នៅតែជាសេរីសុខស្ដីសុភមង្គលអាហ្នឹងមួយមួយវិញទៀតលោកចង់បញ្ជាក់ថាកូនស្រីកាលណានាងមានស្វាមីនាងតែងតែឆ្លងកាត់នៅឧបសគ្គឆ្លងកាត់នៅភាពប្រៃល្វីងចាប់ជູ້នឹងមិនខានទេតម្រាំតែប្អូនកសាងសង្គមគ្រួសារថ្មីនេះបានដោយល្អបាទអាហ្នឹងយើងប្អូនទៅអត់ទ្រាំនឹងភាពព្រីងល្វីងចាប់ជູ້ប្រៃហ្នឹងកាលណាបងប្អូនអត់បានហើយសុភមង្គលមុខតែកើតមានដល់ប្អូនជាប្រកបហើយរឿងទាំងឡាយដូចជាលក្ខអញ្ចឹងកាលណាខ្ជាក់មិនក៏ខ្ជាក់ទីកំបាំងលោកចង់បញ្ជាក់ថាសម្ដីតកួសបោះបោកពាក្យរយរាយណាដែលធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់កូនស្រីនាងមិនត្រូវយកមកទុកក្នុងចិត្តទេក្រាន់តែលឺហើយនាងខ្ជាក់ចោលដូចជាលក្ខហ្នឹងនាងយកគ្រាន់មកតែបៀមទេមិនឲ្យលេបទេហើយកាលណាដល់ទីកំបាំងនាងខ្ជាក់ចោលទៅហើយសម្ដីដែលលឺហើយនាំឲ្យមានវិបត្តិនាងមិនត្រូវយកមកទុកក្នុងចិត្តទេលឺហើយបោះចោលទៅអើយចូលវាយអីស្រីចូលអើយហេអើយលោកអើយចូលវាយអីស្រីចូលស្រីពេលពេលតែងតោជារៀងហើយផែផោះអីជារៀងផ្លែផោះអីសំណាងអាយកាន់តើយក្បិន